សូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមជម្រាបសួរស្វាគមន៍បងប្អូនមកកាន់ការផ្សាយទូរទស្សន៍រដ្ឋធីវងឡុងដំពងជួនផ្ដាច់ការស្ដារលទ្ធិប្រជាធិបតេយ្យបាទស្វាគមន៍អឺបងមាន VX បាទសូមស្វាគមន៍បាទអឺឃើញបងសារវុធចាន់ណាឡានហើយអឺបងអឺអឺវត្តហេរ៉ូហើយអានបាអឺដោយសារអ៊ីនធឺណិតខ្ញុំមានបញ្ហាបាទសុខធីតាបាទសូមស្វាគមន៍ផងសួងច័ន្ទបាទសូមស្វាគមន៍សារិសូមស្វាគមន៍បាទមកបងអឺម៉ាលីនីកំហេងសូមស្វាគមន៍ផងអានម៉ាឡៃបាទសូមស្វាគមន៍អឺស្វាគមន៍បងអឺបេះដូងអង្គរខ្មែរបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាផងបាទអឺស្វាគមន៍មកកាន់ការផ្សាយរបស់ខ្ញុំគូណាខ្ញុំបាទនៅថ្ងៃនេះបងយូជីលីបាទសូមជម្រាបសួរបាត់ជួបគ្នាយូរហើយលីហេងជុំបាទសូមស្វាគមន៍វិឆ័យចំនួនថ្មីបាទសូមស្វាគមន៍ពៅឌីបាទសូមស្វាគមន៍ផងបងប្អូនប្រហែលជាខ្ញុំអាចមើលច្រឡំខ្លះណាអឺចន់នេះប្រតិទិនបាទសូមស្វាគមន៍អ្នកទាំងអស់គ្នាសូមស្វាគមន៍ផងបាទបងអឺយ៉ារិនអឺសូមស្វាគមន៍អឺសាន់ជុំបាទសូមស្វាគមន៍បងស្រីបាទសូមស្វាគមន៍ផងបាទអឺថ្ងៃនេះខ្ញុំចង់បញ្ជាក់បន្ថែមអំពីជើងខ្លាំងអឺវគ្គ3អឺជម្រាបជូនបងប្អូនជួបរំជាតខ្ញុំមែនតើទៅមិនគួរចំណាយពេលវេលានិយាយច្រើនពេកទេដោយសារតែភ្នែកខ្ញុំបើកមិនចង់រួចផងប៉ុន្តែសូមឆ្លៀតឱកាសបន្ថែមទៀតដោយសារតែយើងឃើញបញ្ហាវិច្រើនដែលវាកើតមានណាបងប្អូនបងសុផាត់មុននឹងខ្ញុំនិយាយដល់ជើងខ្លាំងនិងសេណារីយ៉ូជើងខ្លាំងវគ្គ3នេះខ្ញុំសូមអនុញ្ញាតនិយាយពីរឿងកម្មវិធីបនឯករាជ្យហើយនឹងកម្មវិធីអំទូកព្រះរាជពិធីបនអំទូកហើយនឹងអកអំបុកសម្ពះព្រះខែបន្តិចដើម្បីជម្រាបជូនបងប្អូនទាំងអស់គ្នាហើយយើងពិចារណាទាំងអស់គ្នាពីរឿងបនឯករាជ្យជាតិពីរឿងព្រះរាជពិធីអំទូកបាទហើយនឹងអកអំបុកសម្ពះព្រះខែខ្ញុំបានតាមដានមើលអំពីការធ្វើពិធីបង្កើតព្រឹត្តិការណ៍ស៊ីអំបុករបស់លោកហ៊ុនសែនថ្ងៃ9វិច្ឆិកាហើយយើងឃើញអំពីពិធីបុណ្យឯករាជ្យនៅថ្ងៃនោះខ្ញុំបានឃើញនៅរឿងដែលយើងមិននឹកស្មានរឿងមិននឹកស្មានវាជារឿងពាក់ព័ន្ធជាមួយនឹងកងកម្លាំងប្រដាប់អាវុធហើយនឹងពលរដ្ឋជាទូទៅណាបាទមែនតើនៅក្នុងរបបលោកហ៊ុនសែននឹងយើងឃើញថាការធ្វើអ្វីក៏ដោយក៏វាស្ថិតនៅក្នុងការបង្ខិតបង្ខំឲ្យពួកគាត់ធ្វើដែរហើយខ្ញុំឃើញវីដេអូមួយដែលក្រុមសមត្ថកិច្ចក្រុមទាហានគេបានបង្ហោះមកនឹងខ្ញុំឃើញមេគេនឹងគឺបញ្ជាឲ្យនាំគ្នាកាន់ដូងឲ្យនាំគ្នាកាន់ជែកឲ្យនាំគ្នា
nhằm ông bọc lặn đứng lại nơi ngày bọn ai kể riêng nâng hay dân khơi mơ ở ngày bọn ai kể riêng cứ chết ngày đài sẽ bài rị riêng đài ngày nụ mình mến chết ngày đài thì hiên nâng cà bẹ ai chân than con cầm năng và đạp ở vụt hay bờ khai l bờ đồng bong bờ cầm phương bờ ruột cro bờ ruột biệt đại chứ nè bọn ai kể riêng chứ nè cái bên tay chỉ nên mất sinh nhà đó ở cọ bẩm phật đại dương mình đại chu bát tiệt nơi nông cam vị thị bồn ai kiri nơi nông chnam ni lục hôn sai miền ca bẩm mạt chấm pu ông bẩm hạc sát nâng về đại chun khmai đại ban to su tiêm ti ai kiri pi barang ngay bọn ai kiri chỉ tu tới dương mình ao bồ rót luôn ai nâng khơi nở cẩm phương nâng khơi à vút dân tịch phan này mình sẽ lục bù khai vật đáng bà tận tai rồi bỏ lục hồn sai nơi ngày bon ai kể riêng cứ chỉ ngày đại lục hồn sai nâng cứ bình chỉnh nở à vút dân tịch phan sọc bài giảng hạ bài đôi chỉ bật tay cầm bài chia nâng thắt nơi khôn ông sừng kìm đồ ram rai rứa co sừng kìm đồ thôn ngô chùa môi nâng bản đá và tế đợt tế đợt tế hỏi lục hồn sáng bàn trở lạc con tọp nâng rốt biết đại bà bóng tí xe bà sạc cũng nâng bánh hạp xem xin chờn dương mơ khơi hỏi con cầm lăng tiếng ơ nâng khi mơ khơi miên mình chờn đại kì mình sẵn phải chất tâm bất tế kì thử chụp chung krong kuru xa kì đàm bay tới phương bị thi sở bài rì rì nơi khnông rợt đợt bồn tiến bần tài sọc đai mến tên tài rợt bọp tì krong phnom pinh ni cư bàn prao prah con gầm lăng chiết thươi chữ con gầm lăng ca pia nơi mà hạch chật ra nâng bòm non rợt bọc luôn thươi ở bụi quạt tầng ngọt nu mình bàn nuông bộ phôn côn sở bài rì rì nơi khnông cam vị thị bồn ai kỳ rì bà lục sẽ chạm bồn mà xong chú mẹp xu phóng bà hay dân khơi chẳng hay dân khơi chậm nói nâng ngay chỉ chậm nói mũi đài khi mình nức màn nhé đài khi mình nức màn nâng tìm mũi tí pí bị thi bị chập bị thi bon ôm tu bị chập bị thi bon ôm tu nâng đôi khi ấy dân khơi giang mày chứ bà sẽ và khi ông nói ngày nít đôi chỉ hiện ở u là mấy bà về rã rồi u rồi nhè rồi nhai và mấy nắng nữa bọn bọn xong ăn chia sài phong phải chia xe và khi nhôm nắng về ở sài lỏ pra wifi rồi chăng pra xe và thom mặt đá rồi chăng nữa bà bớt xin là chỉ miền tây nhà ấy xong ăn chia sài nhưng khơi mơ bị thi bọn ông tục nắng nhưng khơi mình nuốt đài tại chỗ rùm được không cam vị thi bọn ông tục nắng dừng về trong tới bị thi ông tục nâng chỉ bị thi bốn lên chỉ bị thi bốn bị chỉ bị thi sẽ mẹp chia đây là lời nâng về xong bay tại bị thi bốn ai kể riêng có chỉ bị thi rộp bỏ cả nạp bạp chỉ chuẩn hai bị thi bốn bị chỉ bị thi bốn ông tục ở ông bốc xong bè phạc khai có chỉ bị chỉ bị thi rộp bỏ sàn bị chỉ bị thi rộp bỏ cả nạp bạp chỉ chuẩn đó cho nên nẹt đại miên nên nè ca xem bà nẹt đại miên nên nè ca xem bị bạn nơi không ca tới chỗ rúm nơi không bị thi bon chiết nè nè đôi chỉ bị thi bon ai kể riêng nâng bị thi bị cho bị thi bon ông tu cái chăng bà chăng à bon chiết trong ao nâng ở lấy nâng về lên khai tới chỉ bon sẹm hẹp bồ rập tu tới về khai tới chỉ bon sự hẹp tại bạ phụ cả nạp bạ bạch chân Campuchia thì nên cứ chỉ ca sau đây mình tên hay bộ bon ôn mơ mà plet dừng khơi đó sờ bài miền nhẹ thọt crom ca đắk nom rồi bao sầm đại lục đắk nom là o bà sa na phơi ao bạch tê Campuchia nâng công càng rung rương ri chậm hơn thông thọt tu lum tu li khơi nhé bon ôn màu mơ co con pin tật pin đây nè con nâng nè
hay bờ dông từ tam tập phim chia sẻ đây để mà đón cứ bị chụp bị chi bon om tu o om bok sầm bẹp khai khai này chấm này cứ ngắt khnhiệt tây trường môn chẳng dây thà khnhiệt tây trường môn đời xa tại con cầm lăng sầm mặt cách lộ hơn sai nâng cứ đã bừng ri tiếng chọp phum đan tiếng nơi khnông bản đa khai này môi nụ môi cứ tha lộ hơn sai đã bừng ri chẳng à chẳng việc khó pi chnam sọp mùi đón việc khó khnhiệt ngày chấm nói nâng chỉ chấm nói môi đè xa thiên nạn chun nâng bom ôn chẳng à chui bị chà rana chẳng à khnhiệt vẹp toàn nâng chấm nói nâng hơi chỉ ca đại khi nhom trong sầm đại nửa ca sọc đại trong pua rương từng ở nâng phong nâng ấy nè bà à lấy hương nâng chỉ chấm nạp rom rồi bọc nhom cứ bàn nâng hơi ca uất rồi bọc cái nạp bắp chỉ chôn Campuchia bong à lý ca uất rồi bọc cái nạp bắp chỉ chôn Campuchia tha bị chụp bị chi bon o om bok sầm bẹp phải khai nơi khôn om tu o om bok sầm bẹp phải khai nơi khôn chăn nam ní cứ miên mà nu chơn co con co co sờ bay ri ri ăn ốp ma nè nè ngay tu nơi tì na coi chữ khai khi ông mình đăng ấy nè khi ông khơi khi ông lư vật trụ cái bàn sai của khi ông mình bàn khơi video ấy đây bằng sơn ta kim mình khơi video ấy đây đại quan là thạc khi ông bàn khơi kịp sắp sai chẳng hai hướng mùi tiết nâng cư chìa rương đại khi nhóm khơi nực nông ca bằng ho nhóm khơi nơi ngay nâng khi ban khơi kì bằng ho nơi ca ao sở mặt đặc cách và ca krom nực nông tỉ hiên nâng cư phơ chì lạc bánh và đá lạc nìa ấy hai nhóm khơi con cầm lăng sở mặt đặc cách nâng rôm cầm san sở bài hư ha ấy lại đừng lại chỉ đam chẳng tư nhóm tha sự mặt cách đại sự bài đi đi ok vì admin pa nhà to khỏi tên á phần tác ca sự bài đi đi khi mình dốc ai sẵn than sự mặt cách từ sự bài đi đi tên được không bật tên nào cả đói rứa ba cái sự bài đi đi kêu khi mình đã thoát bằng hoa nước không sừng cung mê chẳng vậy chẳng ấy nữa chẳng vậy thay dương sờ bài đi riêng được không mình tia được không ấy chẳng tới dương mình chấm bài thọt bằng ho thọt ấy ấy chẳng ấy nè mà hỏi bài dương chẳng thọt bằng ho chẳng dương sờ mặt tất cả từng ao nâng dương sleep bẹ chỉ ai sẵn than civil thọt mặt đa tới room sờ bài được không mình tia à nâng bờ mình ai tranh vì mình tia bán nữa nè room sờ bài được không mình tia nâng đọc ai sẵn than trên tới dương hiệp chom thôi chỉ bị thi ai sẵn than civil ấy tới khi tha vì chỉ riêng là ở bà xã chiêng bên tai cũ ở sọc đai mình tên để khi ông mơ khơi sự mặt cái cách máy hay nâng con youtube pro camera phụ mình máy trợ ban kề bẩn lọp ở khôi hơi bẩn vụ ở khôi crom xây là thoa chiết để hiên cà pi chiết bẩn rừng chiết nhưng mơ khơi cũ ở sọc đai mình tên bà cũ ở sọc đai mình tên bà khi nhóm bắt đầu ao sự mặt cái quạt sờ bài đi rí nơi khnông bị thi bon ai cái rí hơi bị thi bon ai cái rí nó sầm khăn này dương thử bắt đầu lọc cả ao sự mặt cái chỉ bị xe con cầm lăng thì hiên group bẩn tia nó quạt liệu bẹ chỉ ai sẵn than silver rồi có ao quạt tơ tia chụp ở phun côn hỏi ở quạt sờ bài ri ri chụp môi nâng bon ai cái ri nâng bị pro bờ dương dây pi cà pi sao để sóc miên tại pe ấm rồi còn là cô bà dương hai bờ ly nâng là cô bà nâng dương đạm viên khi này tới đạm mau khi này tới bảy trăm ca tới hỏi ở nẹn ni thưa bẩm bay mau nẹn nu mau thưa bẩm bay mau cà pi nẹn na pe ngay nẹn na pe yup chẳng ai quạt cà pi chẳng tới quạt là cà pi xong thì sọc sẵn đập thân hợp thông mà đá nè mình men chi bật tích để thất nơi khổng hà đi phay đôi để lộ hôn sàn quạt bàn thuê tế à nâng việc khó chẳng ngay nè khó chẳng ngay mình tên chẳng bàn khi nhóm thà vì mình ca sọc đại nè sẵn mặt cái dương trời bàn kì bằng vụ hơi mình thấm tập bàn nâng hề bằng phổ sẵn bài hơi miên à mê nâng cứ chạy lôi tiền chạy lôi nơi khổng hà bị thi sẵn bài nâng hơi vì
មើលទៅវាគួរឲ្យសោកស្ដាយមែនទែនចំពោះប្រទេសកម្ពុជាយើងអឹមជាធម្មតាការចែកលុយចែកកាក់ជាប្រពៃណីជាទម្លាប់របស់ខ្មែរខ្ញុំមិនទូម្នាស់ទេក៏ប៉ុន្តែគ្រាន់ថាចាំបាច់យើងធ្វើដូចជាកងកម្លាំងប្រដាប់អាវុធនឹងគឺជាអ្នកដែលសុំទៅស្អីបងប្អូនបើថាយើងចង់ឲ្យកូនចៅយើងយើងដាក់ស្រោមសម្បត្តិទៅហើយហុចឲ្យកូនចៅយើងដាច់ដោយឡែកទៅហើយចាំបាច់អីមកថតប្រហោះនៅក្នុង Facebook ធ្វើឲ្យគេតិចទៀនទៅដល់អញ្ញាធិសមត្ថកិច្ចជាពិសេសកងកម្លាំងខេមរៈភូមិន្ទនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសមែនទែនអានឹងជាការប៉ះពាល់នឹងកិត្តិយសហើយអានឹងឯងបញ្ជាក់ថាវាជារបបមេនិយមវាជារបបបពុនិយមហើយវាជារបបផ្ដាច់ការនិយមមានតែប្រទេសដែលប្រកាន់ក្របខ័ណ្ឌកុម្មុយនីសទេដែលគេចូលចិត្តធ្វើអញ្ចឹងប៉ុន្តែបើប្រទេសដែលគេប្រកាន់លទ្ធិប្រជាធិបតេយ្យគេអត់ធ្វើអញ្ចឹងទេគេមានរបៀបធ្វើរបស់គេបាទដាច់ដោយឡែកអញ្ចឹងបានខ្ញុំថ្ងៃនេះខ្ញុំសូមចំណាប់អារម្មណ៍ប៉ុណ្ណឹងទុកថាជាការរិះគន់ដើម្បីស្ថាបនាក៏បានឬក៏ថាខ្ញុំរិះគន់នៅក្នុងន័យបន្ទាបបន្ថោកយ៉ាងណាក៏បានប៉ុន្តែខ្ញុំនិយាយនេះគឺនិយាយទៅតាមអ្វីដែលខ្ញុំបានមើលឃើញហើយខ្ញុំផ្អែកទៅលើតថភាពពិតដែលខ្ញុំបានឃើញនៅក្នុងប្រព័ន្ធសង្គមដែលបានបង្ហោះហើយខ្ញុំយល់ថាអានឹងវាមិនមែនជាការដែលធ្វើលើកកម្ពស់ដល់កងយុទ្ធពលកាមេរ៉ាភូមិន្ទហើយមិនមែនជាការលើកកម្ពស់ដល់ក្រមសីលធម៌មន្ត្រីរាជការនោះឡើយហើយវាក៏មិនអាចបញ្ជាក់ថាប្រទេសនឹងមានក្រមសីលធម៌នៅក្នុងការគ្រប់គ្រងរដ្ឋទៅទៀតគ្មានគុណធម៌នៅក្នុងការគ្រប់គ្រងរដ្ឋទៅទៀតនឹងហើយបានជាខ្ញុំសម្ដែងការចាប់អារម្មណ៍បើថាខ្ញុំមើលងាយកងកម្លាំងសមត្ថកិច្ចគឺអ្នកដែលមេដឹកនាំដែលបងប្អូនកងខេមរៈភូមិន្ទទាំងអស់ដែលហៅថាមេហ្នឹងគឺជាអ្នកមើលងាយបងប្អូនហ្នឹងតែម្ដងមិនមែនខ្ញុំជាអ្នកមើលងាយបងប្អូនទេខ្ញុំគ្រាន់តែនិយាយទៅតាមតថភាពនិងទៅតាមទស្សនវិជ្ជាដែលខ្ញុំបានឃើញតាមប្រព័ន្ធសង្គមខ្ញុំមើលទៅវាមិនសមមិនសមហើយវាមិនត្រូវនៅក្នុងប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យទៅទៀតនឹងចំណាប់អារម្មណ៍របស់ខ្ញុំពាក់ព័ន្ធនឹងរឿងទី1ហ្នឹងគឺប៉ុណ្ណឹងខ្ញុំបានឃើញបងសុធាគាត់សរសេរថាលោកឡុងអសុរកាយវាមានគំនិតយ៉ាងម៉េចដែរឃើញវានិយាយដូចជាដាក់វាយប្រហារនឹងជួយបញ្យលបងសុធាពាក់ព័ន្ធរឿងអសុរកាយនេះវាមានសេណារីយ៉ូយូរណាស់ហើយគ្រាន់តែថាបងប្អូននឹងអត់តន់យល់ហើយចឹងបានខ្ញុំថាបងប្អូនពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសហាជាទូទៅច្រើនតែចាញ់បោកក្មេងខ្ញុំមិនដឹងថាតើវាយ៉ាងម៉េចទេឲ្យតែក្មេងណាប៉ាកែនិយាយប៉ាកែអ្នកណាក៏ដោយមិនមែនថាតែក្មេងថាតែចាស់ទេឲ្យតែអ្នកនឹងវាយប្រហាហ៊ុនសែនខ្លាំងខ្លាំងអីនឹងយូរយូរទៅល្បីទៅចេះតែជួយលើកតសើរជួយអីទៅយើងអាចដឹងថាអារបស់នឹងជារបស់អ្នកណាទេអញ្ចឹងហើយបានជាខ្ញុំតែនិយាយថាបើបងប្អូនចង់គ្រប់គ្រងអ្នកណាម្នាក់បងប្អូនត្រូវតែស្គាល់ពីប្រវត្តិអ្នកនឹងថាអ្នកនឹងមកពីណាអ្នកនឹងមានប្រវត្តិរូបយ៉ាងម៉េចមាន background យ៉ាងម៉េចយើងអាចដឹងយើងគ្រាន់តែឃើញមនុស្សដែលនិយាយនៅក្នុង Facebook អញ្ចឹងបានខ្ញុំតែងតែនិយាយថាខ្ញុំក៏ដោយលោកសច្ចៈក៏ដោយនរណាម្នាក់ទៀតក៏ដោយប្រសិនបើបងប្អូនឃើញការនិយាយស្ដីរបស់ខ្ញុំពីរោះល្អបងប្អូនយកតាស់អាចំណុចណាដែលត្រូវទៅបានហើយកុំផ្កាប់មុខហើយកុំជឿលោកឡុងការពារលោកឡុងការពារលោកសច្ចៈទាំងផ្កាប់មុខទី1បងប្អូនអត់ស្គាល់ខ្ញុំនឹងមកពីណា
ពូជអម្បោខ្ញុំជាដូនជាតាខ្ញុំខ្ញុំមានប្រវត្តិមកពីណាហេតុអ្វីបានជាខ្ញុំនិយាយខ្ញុំនិយាយមានគោលបំណងអីតើខ្ញុំចង់ជួយជាតិឬក៏គ្រាន់តែខ្ញុំចង់បានប្រជាប្រិយភាពបន្ទាប់មកខ្ញុំប្រើនាមវត្តកតុយហើយជាទូទៅបងប្អូនតែងតែបានឃើញអំពីក្មេងៗនឹងគឺបោកចាស់ចាស់រឿងអសុរកាយនេះណាវាជាក្មេងមួយទេចំណុចណាដែលអាចប្រើវាបានក៏ប្រើទៅកាលណាបើប្រើវាមិនបានក៏វាមិនមែនជាអ្វីដែលគួរឲ្យសំខាន់ដែរដូចជាករណីកូនខ្មែរយើងជាទូទៅគេយកក្មេងទៅតាក់ក្មេងយកក្មេងទៅតាក់ក្មេងយកក្មេងទៅបំពល់ក្មេងអានឹងគឺជារបៀបរបស់លោកហ៊ុនសែនដែលគាត់តែងតែធ្វើមកហើយគេយល់ថាចេះគេយល់ថាអសូរកាយនឹងគឺជាមនុស្សដែលមានប្រជាប្រិយភាពនៅក្នុងប្រព័ន្ធសង្គម Facebook ចឹងហើយបានជាមរយៈកន្លងទៅដែលបងប្អូនបានឃើញអសូរកាយអីដើរហើយជាមួយនេះដែលថតជាមួយនឹងជេមសុកថតជាមួយនឹងអីអីសពបែបយ៉ាងហ្នឹងសេណារីយ៉ូនឹងសិតតែគេរៀបយូរហើយបងប្អូនគ្រាន់តែថាបងប្អូននឹងនៅតែជឿជាក់ពេកនៅពេលដែលយើងនិយាយទៅថាអូគ្នាមិនអីទេចេះតែនេះទៅមិនអីទេហើយយើងយល់អត់ស៊ីជម្រៅពីរឿងគេដល់កាលណាយើងអត់យល់ពីស៊ីជម្រៅរឿងគេយើងអត់ដឹងប្រវត្តិរបស់គេយើងអត់ដឹងអំពីរបៀបរបស់គេដល់លទ្ធផលចុងក្រោយគេវត្តអញ្ចឹងហើយរឿងទាំងអស់ហ្នឹងវាសិតតែជាសេណារីយ៉ូពួកជើងខ្លាំងអញ្ចឹងហើយបានជាថ្ងៃនេះខ្ញុំចង់និយាយពីរឿងហ្នឹងបន្ថែមទៀតទៅលើការដែលខ្ញុំនិយាយការពីម្សិលមិញខ្ញុំសូមជំរាបចេះខ្ញុំចង់ជំរាបបងប្អូនណាឥឡូវបងប្អូននាំគ្នាប្រាប់ពួកជើងខ្លាំងទាំងអស់ហ្នឹងដែលគេនិយាយថាឃើញចេះបានត្រូវសំនឹងស៊ីធ្វើអញ្ចឹងអត់ត្រូវសំនឹងស៊ីបរាជ័យនៅក្នុងថ្ងៃ9វិច្ឆិកាសំនឹងស៊ីមិនបានទៅស្រុកខ្មែរគឺជាការបរាជ័យសំនឹងស៊ីធ្វើនឹងគ្រាន់តែដើម្បីវាស់ស្ទួងកម្លាំងលក្ខនឹងលក្ខអីជាដើមឥឡូវបងប្អូនទាំងអស់គ្នានាំគ្នាប្រាប់ពួកគាត់ឥឡូវសូមអញ្ជើញពួកជើងខ្លាំងទាំងអស់ដែលនិយាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយនឹងឲ្យនាំគ្នាទៅខ្មែរមើលឥឡូវអ្នកណាអ្នកដែលប្រកែណាទី1គឺអោមយន្តទៀងហេអោមយន្តទៀងប៉ាងងុនទៀងបាទសូមឲ្យប៉ាងួនទៀងនឹងវិលនិវត្តទៅស្រុកខ្មែរមើលតើគាត់ហ៊ានទៅឬអត់អើបន្តមកទៀតអ្នកណាហ៊ីងសុកសានដែលរត់ប្រះអាយុមកនៅស្រុកអាមេរិកនឹងសូមអាស័យលឹមនៅសហរដ្ឋអាមេរិកនឹងឲ្យហ៊ីងសុកសាននឹងទៅស្រុកខ្មែរមើលអានឹងពួកជើងខ្លាំងសូណារ៉ូនឹងឲ្យសូណារ៉ូទៅខ្មែរមើលឲ្យពួកនឹងនាំគ្នាទៅខ្មែរមើលឲ្យចូលទៅខ្មែរកុំថាឲ្យសំនឹងស៊ីបានតែមកត្រឹមទៅតំបន់អាស៊ានឥឡូវមិនបាច់ឲ្យទៅមិនបាច់ឲ្យទៅខ្មែរក៏បានដែរឥឡូវឲ្យទៅថៃទាំងអស់គ្នាទៅបបួលគ្នាទៅថៃទាំងអស់គ្នាប្រាប់ថាទៅផ្លាស់ប្ដូរឬក៏ទៅអីក៏បានដែរនៅក្នុងរបបលោកហ៊ុនសែនឥឡូវយើងឲ្យហុងលឹមមឹងទៅខ្មែរមើលយើងឲ្យគាត់ទៅខ្មែរមើលអានឹងពួកជើងខ្លាំងជើងខ្លាំងជើងខ្លាំងដែលនិយាយនឹងនេះឲ្យគាត់ទៅស្រុកខ្មែរមើលគាត់ទៅអត់ខ្ញុំជឿថាគាត់អត់ទៅទេហាអញ្ចឹងបើគាត់អត់ទៅសំណួរយើងសួរថាគាត់មានមិនមែនថាអត់សិតនិយាយប្រាប់គេទេប៉ុន្តែគ្រាន់តែចង់និយាយថាបើខ្លួនឯងអត់ហ៊ានទៅស្រុកខ្មែរប្រឈមជាមួយនឹងលោកហ៊ុនសែនផងគាត់នៅហ៊ុនសែនកំហៀមតិចតួចយើងរត់ចេញពីស្រុកខ្មែរមកនៅក្រៅប្រទេសហើយលោកសំរងស៊ីរៀបចំផែនការដំណើរមាតុភូមិនិវត្តន៍ហើយបែរទៅជាថាដំណើរមាតុភូមិនិវត្តន៍នឹងបរាជ័យមិនបានចូលទៅក្នុងប្រទេសកម្ពុជាហើយយើងអួតថាបើធ្វើតាមគេអញ្ចេះ
nâng tự tu ban là tập phật bật phơ tam kinh cho à lư nhóm mình chậm bay ao ở lục tự bật vô kí ao thơ tam mê nhóm trong ao ở lục tự ở khnien nâng bộ bồ khnien tự chậm bay mùi hôn sàn mình nhé à lư trong mơ à lư ao bộ trường khang được ao nâng bộ bồ khnien tự chậm bay như mùi lục hôn sàn với nhà lư công công nơi chậm bay nơi khang khéo bật tê sử mùi xong đằng si phù xong đằng si có bọt nơi đồng bào là diễn hai sự ma chức mùi chấm nuôn nơi không đồng bào là gì này à lấy ao bụi trường khang nâng bờ mồ khnía cho từ không bờ tây cam bờ chia đam bay tơ ở bay mùi của ban này bay tha tơ đùm lùm bay tha tơ ấy tha ấy mùi của ban này mơ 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 bờ bùa khnía mà đông tơ mơ khiêm trang ao bụi ao lục tầng ao nâng bờ bùa khnía mà đông tơ mơ tơ ban này ăn bụi trường khang khiêm trọng ở bụi chương khăn nâng bởi bùa khăn tư bởi chân nam chương lục xăm nâng si bởi bởi cài chương lục xăm nâng si bởi bùa khăn tư mở hãy có ban thấm tay mà bầm bay cầm lăng nơi càng khéo chẳng hãy bởi ban thấm mà bầm bay cầm lăng nơi càng khéo chẳng miền ấy chân nam đưa à sâu ra cài ấy nâng áo viết tư khăn ông sọc tư viết tha xăm nâng si có họ kế à lấy mưa à nẹ ọt có họ mưa à nẹ tha kế có họ nữa bởi anh khăn bởi bùa khăn tư sọc khăn ai mưa à lấy bông ôn vô thả mạch đấy chẳng áo bố kì bố bố kì tự dọc mai mới à lấy bởi thả dương khlang mên dương bà kai vô tự xa dương bà kai y bằng rùa mên à lấy thả xong đằng xì mình chết bằng rùa nẹ bà chê tự bà tay à lấy dương đa tu chê nẹ bằng rùa bà chê tự bà tay mới mà chui bằng rùa mà long phong mới mà như vậy ở long đa tam phong mơ mà như vậy ở sạch chắc đa tam mơ mà như vậy ở bộ dương đa tam mơ bùng ruộng bây giờ tập tài mùi pin nè pin nè à lấy nâng trong bùng ruộng bây giờ tập tài mùi nè nè bùng ruộng là thị bây giờ tập tài chỉ mùi hôn sáng rứ bùng ruộng là thị bây giờ tập tài chỉ mùi nâng nẹ bây giờ tập tài đôi khỉ nhóm mơ bộ trường khang ở nâng đôi chịp chi diêm bùng ruộng đôi chụp chia diêm cầm tích nhẹ và chia tập tại đời khnía hãy miên tầm nố từ rốc bộ đại ca chờn chiềng hãy uất tha khôn ấy chia pu trường khẳng chia công trường khẳng nè à công sơn ở rô sơn rô vị chơi nung kia tha kia sơn lanh sam đang xì bàn tay kia cầm tích CNRPO ha sắt tam cầm tích CNRPO hỏi tha miên ta ca bằng ruộng khné té tớp ách nhà hồn sai hỏi khôn anh mọt này dây tha bằng ruộng khné chào tha kí mình bằng ruộng khné Obama thạc nhom cho cái chào thạc nhom này dây ấy cả đói mình bằng ruộng à lấy bậc nhom này dây nâng mình bằng ruộng mới lục chỉ nét đại bậc ca khang bằng ruộng mới lục phở giúp ta sát thứ mấy bằng ruộng phải cho nhom ở bàn bà châu khi ông mọi ban đâu mà bà lục bà châu khi ông bán à nâng tư hai tập bằng ruộng bà lục bà châu khi ông ăn phó ngay lục trong tập bằng ruộng à lấy bằng ôn chui kết khnì mờ chui bị cha na khnì mờ à nâng bộ trường khăng à bộ trường khăng đại lúc kết phứ có long máu cái tha bộ kê nâng cứ chỉ bộ trường khăng ai cái kịp đo yết tơ sắc ao lục xăm đang si thương chết kịp đo yết tơ sắc ao lục xăm đang si thương cho khi nhóm chẳng ao nẹt chương khăng từng ao nung ạ nuông khnì bầm mồm mờ bà lục xăm đang si bầm mai bầm mồm mình ban dương bầm mai bầm mồm từ mờ ha mấy cô tơ vay anh chạy yến à mấy cô tơ vay mua sọc hua đăng tầm mua sọc hua nâng miên pull chờ nè anh chạy yến nâng miên pull chờ nè trong ở anh chạy yên đa tam dương dương thử tiên anh chạy yên máu tiên tại anh chạy yên mui bán tiên cầm lăng anh chạy yên bàn tiên mua sọc hồ mui bán tiên cầm lăng lục chấm tiêu mua sọc hồ bàn tiên lục xong đằng si ôi mà đa tam khôn bán tiên cầm lăng nẹ quan thở lục xong đằng si bàn à lây pu ở lục che ớt rứa có che tay chừng ao phép ta nẹ xong đằng si thở thương che nẹ cầm sạc ha thở thương che nẹ anh chạy yên thật thương cha nè mua sọc khu thật thương cha hãy có lúc anh cha tàng côi chừng ao ao cái đa tám
bà bê kê ọt bà tam khăn kê cho lao tàu tống mơ nghĩa bà mạt kê chê kê thua tục bục mà ninh kê nè bọn bọn đơn sầu bọn bọn hai bọn bọn chui bì cha nạc cho ông định mà hai dương tự đạp mà nó nâng đây à tầm nào miệt tập hôm này vọt kê thá bạ ra chê hai miên bọn bọn dương môi chùm nuôn nẹ quam thổ côn vô bài cái nạp bạ sừng crochet quạt giấy pe khắc quạt giấy khâu quạt ẩn dồn quạt ẩn dồn quạt trăng giấy quan thổ vận tải quan thổ đang ẩn dồn chăm tham bông ôn bà bông ôn ẩn toàn dồn sống bông ôn cầm giấy vì phụ cái này giấy tới à phải nhiêu vì vô à sầm đại dương đại giấy tới đang ẩn dồn nưng vô tới này giấy tha sống bay tại khnề dương còn giấy chẳng đài bất nứt khi ăn miên chế tận này đấy khi này dễ ăn yul để sao ta khi ăn yul đặc cái này khi ăn yul khi này chế tận này dễ tập đây tập đó hay đặc cái này dễ tập đây tập đó bậc nhóm nơi khang cái đó bậc chỉ chốn của nhóm chập cho mọi sáu giờ tập sai tập đai tập đai đây giờ tập sai tập đai tập đai vì pro ấy vì pro vui chưa bây giờ nè nơi pe đai mình nuôi mình nẹt nơi không sớm mai chết muối đai này dễ bịa nam muối đai vịt phơi ở khang bây giờ đó នយោបាយរួមហើយដៃគូបដិបក្ខិយកអាចំណុចនោះដើម្បីមកវាយប្រហារយើងមែនទេបងខ្មែរលើកបងប្អូនចំណុចនោះជាចំណុចថាបើយើងអត់តន់យល់យើងត្រូវតាមដានឲ្យយល់ខ្ញុំចង់បញ្ជាក់ម្ដងទៀតបងប្អូនអំពីយុទ្ធសាស្ត្រដំណើរមាតុភូមិនិវត្តន៍ថ្ងៃទី 9 ខែវិច្ឆិកាលោកហូតដល់គ្នាឯងថាលោកហូតដល់មានអ្នកខ្លះ យុវជនយុវតីខ្លះនោះនៅកូរ៉េនោះគេឲ្យលោកសំរងស៊ីនឹងសុំទោសពលរដ្ឋខ្មែរដែលប្រមូលគេទៅចូលប្រទេសអត់បាននៅថ្ងៃទី 9 នឹងឲ្យលោកសំរងស៊ីនឹងសុំទោសជាសាធារណៈខ្ញុំថាអឺអោលោកប្រែឲ្យលោកប្រែមានពួកអាក្មេងឆ្មេងឆ្កួតចឹងដែរខ្ញុំប្រាប់ ខ្ញុំនិយាយការពីថ្ងៃមិញហើយតាមពិតដំណើរមាតុភូមិនិវត្តន៍ថ្ងៃទី 9 ខែវិច្ឆិកានឹងមិនមែនជាដំណើរដែលយើងចាំបាច់ត្រូវតែចូលទេតាមពិតអានេះគឺជាការចលោឆ្វេងវៃស្ដាំទេហើយយើងអត់យល់ខ្ញុំមិនចង់និយាយឲ្យស៊ីជម្រៅទេបងប្អូនពីព្រោះដូចខ្ញុំនិយាយចឹង mình nu cả na bây dương ở che rùa bồ môn này vô bãi hai bây dương ở đăng pi chìm rơi này vô bãi dương ở yul om pi nẹt riệp chom phan ca này vô bãi dương vô sờ bọ khéo mà này gì anh đứng nẹt đại con thỏ con vô sờ bọ khéo mà này gì tái quạt ở đăng om pi chạ khâu vì say nơi không cầm nứt này nẹt này vô bãi thà ta kê chờ lâu chơi vài năm rước có chờ lâu chơi vài ngày ហើយកម្មវត្ថុធំដែលជាកម្មវត្ថុបំណងដែលគេចង់បាននោះជាស្អីដូចបងប្អូនធ្លាប់មើលដើមឈើដ៏ធំមួយបងប្អូនមើលដើមឈើធំហ្នឹងបងប្អូនឃើញសម្បកដើមឈើហ្នឹងស្អាតស្អាតណាស់ប៉ុន្តែខាងក្នុងដើមឈើនោះតកូវដួងស៊ីឡើងពុកផុយស្អុយរលួយបងប្អូនមើលអត់ឃើញទេ ឃើញទេបងប្អូនមើលអត់ឃើញវាបងប្អូនឃើញថាអាខាងក្រៅនឹងពីព្រោះអានឹងភ្នែកយើងវាងាយមើលវាងាយមើលដឹងប៉ុន្តែយើងត្រូវដឹងថាបើយើងចង់ដឹងពីដើមឈើនឹងល្អឬមិនល្អមានក្លិមឬក៏មិនមានក្លិមវាតោះតែយើងស្ទោះសំបកនឹងមើលឬក៏កាប់ដើមឈើនឹងតែម្ដងកាប់វាពីរបីប្រថៅទៅយើងដឹងថាសំបកខាងក្រៅវាអញ្ចេះ ហើយអាខាងសាច់ខាងក្នុងវាអញ្ចឹងហើយបើយើងអត់យល់អីទាំងអស់យើងទៅនិយាយតែពីសម្បកអញ្ចឹងវាធ្វើឲ្យដៃគូបដិបកបស់យើងនឹងគេចាប់អាចំណុចយើងហើយគេបកមកយើងដល់ពេលគេបកមកយើងយើងអត់មានអីតយើងថាអូមានអ្នកក្មេងខ្លះទៅកំណត់ម្ដងគេថាអូតាមពិតឯងខំតែគ្រប់គ្រងលោកប្រធានឯងខំតែគ្រប់គ្រងគាត់
ឥឡូវនឹងបែរទៅជាគាត់អញ្ចឹងប៉ុន្តែគេបកមកវិញនឹងគេបកអាសបកទេខ្លឹមសារពិតនៃនយោបាយគេអត់បានឃើញខ្ញុំមិនចង់និយាយឲ្យស៊ីជម្រៅខ្ញុំក៏មិនអ្នកប្រកែខាងនយោបាយដែរពីព្រោះខ្ញុំមិនដែលជោគជ័យពីរឿងធ្វើនយោបាយទី1ទី2ខ្ញុំមិនដែលធ្វើជាសមាជិកក្របខណ្ឌណាមួយនៃអ្នកនយោបាយគ្រាន់តែខ្ញុំធ្លាប់រៀនខ្ញុំរៀនច្រើនការដែលខ្ញុំនៅស្រុកខ្មែរខ្ញុំរៀនច្រើននិយាយចំថាខ្ញុំរៀនច្រើនខ្ញុំរៀនដល់អនុបណ្ឌិតទៀតនោះប៉ុន្តែអនុបណ្ឌិតខ្ញុំនឹងខ្ញុំមិនទាន់ប្រាប់ថាអនុបណ្ឌិតផ្នែកអីទេខ្ញុំរៀនច្រើនហើយការរៀនវាមានមុខវិជ្ជាជាច្រើនតែយើងមិនចេះទាំងអស់ហើយណាយើងមិនមែនជំនាញគ្រប់មុខវិជ្ជាទេណាគ្រាន់តែថាតម្រងបើយើងបានដល់ថ្នាក់បញ្ញាបត្រតម្រងបើយើងរៀនដល់ថ្នាក់អនុបណ្ឌិតវាតោះតែយើងឆ្លងកាត់នៅអាមុខវិជ្ជាជាច្រើនឆ្លងកាត់ការប្រឡងនៅមុខវិជ្ជាជាច្រើនទើបយើងឈានដល់ជំនាញពិតប្រាកដហើយខ្ញុំគ្រាន់តែជំរាបអញ្ចេះអ្វីដែលទីថ្ងៃ9វិច្ឆិកាហ្នឹងណាបងប្អូនថាមិនបានចូលគឺជាការបរាជ័យខុសហើយតាមពិតកម្មវត្ថុដែលយើងចង់បានមិនមែនគឺការចូលទេសួរថាចុះបើមិនមែនជាការចូលតែយើងត្រូវធ្វើម៉េចដើម្បីឲ្យលោកហ៊ុនសែនជឿថាតំណែងមាតុភូមិនៃវត្តយើងត្រូវចូលយើងត្រូវកំណត់ថ្ងៃខែឲ្យបានច្បាស់បន្ទាប់មករៀបចំកម្លាំងសម្រាប់ចូលបើយើងគ្រាន់តែនិយាយយើងអត់រៀបកម្លាំងទៅចូលលោកហ៊ុនសែនក៏គេអត់ជឿយើងដែរឥឡូវបងប្អូនគិតរឿងអីផ្សេងគិតរឿងអីផ្សេងទៀតអញ្ចឹងថ្ងៃ9វិច្ឆិកានេះជាលទ្ធផលគឺចូលក៏ដោយមិនចូលក៏ដោយក៏យើងទទួលបានផ្លែផ្កាជាវិជ្ជមានខ្ញុំប្រាប់បានចូលក៏យើងបានផ្លែផ្កាជាវិជ្ជមានមិនបានចូលក៏យើងបានផ្លែផ្កាជាវិជ្ជមាននេះគេហៅថារូបមន្តជាយុទ្ធសាស្ត្រនៅក្នុងកលសាស្ត្រនយោបាយហើយបើយើងអត់យល់អីទាំងអស់ហើយយើងតែនិយាយថាអូគាត់ថាចូលរហូតដល់គាត់ប្រកាសដាក់ជីវិតថាចូលហើយមិនបានចូលមិនបានអីទៀតអានឹងហើយដែលខ្ញុំនិយាយថាបើសិនណាជាយើងមិនប្រកាសអញ្ចឹងធ្វើម៉េចហ៊ុនសែនបញ្ចេញតបរាប់ម៉ឺនអ្នកមកជ្រក់ព្រំដែនមែនទេបងសុភាពបងប្អូនបើយើងមិននិយាយអញ្ចឹងធ្វើម៉េចនឹងលោកហ៊ុនសែនរៀបចំកម្លាំងទ័ពធ្វើម៉េចនឹងលោកហ៊ុនសែនមកបបួលថាមកបបួលប្រយុទ្ធច័ន្ទអុជាខុសអញ្ចឹងសំខាន់ជាលទ្ធផលអ្វីដែលជាលទ្ធផលដែលយើងចាប់អារម្មណ៍គឺពិភពលោកភ្ញាក់ផ្អើលពិភពលោកភ្ញាក់ផ្អើលនោះសំបីតែសភាសហគមន៍អឺរ៉ុបក៏ចេញសេចក្តីថ្លែងការណ៍ឲ្យជួយខ្លាំមើលតំណែងមាតុភូមិវិវត្តសហរដ្ឋអាមេរិកសភាសហរដ្ឋអាមេរិកក៏ចេញសេចក្តីថ្លែងការណ៍ឲ្យខ្លាំមើលតំណែងមាតុភូមិវិវត្តរដ្ឋាភិបាលក្រសួងការបរទេសសហរដ្ឋអាមេរិកក៏ចេញសេចក្តីថ្លែងការណ៍ឲ្យខ្លាំមើលតំណែងមាតុភូមិវិវត្តសំបីតលោកតូនីញ៉ូដែលជាអគ្គលេខាធិការនៃអង្គការសហប្រជាជាតិដែលមិនដែលនិយាយអ្វីសោះទៅលើកម្ពុជាជាមួយនឹងអ្នកស្រីរ៉ូណាស្មីតដែលជាអ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សនៅក្នុងអង្គការសហប្រជាជាតិក៏បានបញ្ចេញនៅប្រតិកម្មចំណាប់អារម្មណ៍ហើយឲ្យខ្លាំមើលនៅតំណែងមាតុភូមិនិវត្តន៍អង្គការជាតិអង្គការអន្តរជាតិកសែតជាតិកសែតអន្តរជាតិរហូតដល់កាសែត Reuters
rồi hốt đó cha rồi ra rồi hốt tới đó cả set là bay nơi lơ bị phục lúc kì chắp à rõm tới lơ tầm nàm mê đập phục nì vọt ní cứ chì chúc chây đò thông nây nè dô bài cà tút hai ní hai đài kì mình đài đăng rương Campuchia tôi tại sao ấy lâu kì đăng bị tầm nàm mê đập phục nì vọt giang phục tắc phục đầy nâng hai để con này dây tha lột xong nâng xí con dây tha quát nâng thơ áo bị phục lột nhẹp áo rương Campuchia ấy lấy bông bông thử mưa lòng bí xa mất tập hò nâng căm và thô đại à vây để dương tựa bán nó xua tha à nâng chỉ phai chỉ phá ca đấy chỉ phai chỉ phá ca à nâng hơi chỉ phai chỉ phá ca đào xa ta à nâng ấy đại thơ áo Ấn Độ nì dí ở sống tố đại thơ áo mà lê dí xâm ra chất đo trầm trời mùi bếp đại mà lê dí xâm ra chất đo trầm trời mùi nực nông đồng bào nà diễn á bà tế thay xa phía nơi khăn ông bà tế thay kê cầm bông tay đặt bần túc tự áo rộp bọp lột bà yut chăn ủ chà à lấy nè xa phía bà tế thay cầm bông tà rích quân giang thân nguồn tự lưu rò tha phía ba rộp bọp bà yut đài bà yut bàn nâng thơ áo bà tế thay áp áo nâng bà chí chôn thay áp áo kê tử dù hào chì ca bất nắp ông bảo thay miên bà bê ni và bà thó đôi khám ai dường thay càng bột sạch sá phía tràn đôi khám ai dường hào thay sà lanh đăng bón đăng báp đăng cun đăng tố đăng so đăng khám áo dứt tử thó nâng mình dứt tử thó dương đăng ạ bọn xin sạp hò nè chấm riêng sáng hai chiến bà sân là bà chí chôn thay gọt lư tầm năng nâng gọt tha gọt sọc chất chui nè đài miên sắc sna đôi khía hói phía xa dương nì dây sở điên khía tiết hói dương bà bây ni tầm niêm tầm lọp dương sở điên khía tiết dương sọc chất dương thở kết tha ta lột hôn xa nâng gọt bà phật ẩm pơ bạp ấy khla dương đăng ấy, ta lục hồn sáng quạt bà phân ẩm bước bạp trở nà nơi khổng bọp lục hồn sáng bà chế tôn thay chả ra nà đăng quạt đăng tam là dạy đăng tam là dạy bà chế chôn khám ai chẩm nạ sọc nâng rút chô tư bà tế thay đà mây rau xí nơi khổng bà tế thay bố rốt thay phí ba thay đăng tưởng ọ hạt ấy ban chim mần chui nẹ rồng cổ bài tờ chì chui đò chôn bà phân ẩm bước bạp dương chì nẹ căn bút sạc nà đôi khní dương cua tờ chui nẹ rồng cổ bà tế thái cua tế dục dụ nâng bật phân hệ mà chẩm hiếng bạc phân hệ mà chẩm hiếng chúi đó nẹ đài rồng cổ vì bố dương can bột sạc sạc đôi khí phía lúc áo họp an nẹ đài thư lọ áo sọp nẹ thư ở cọ hát ếch bàn tay chìa ca pi nẹ ở cọ hai bài chìa màu thư bạp nẹ lọ chấm xua chấm nói nâng á chìa chấm nói đài bà yốt khóc thôn nè bông bà ôn mơ nơi mà lê dì Malaysia, bà tế kế, sạc sạc kế, cư chìa, sạc sạc Muslim, Islam. Bọn tay, khơi nhé kì bà đo dứt tịt hóa, đò trâm trời mùi. Kì minh chấp mắp dứt tịt hóa đò trâm trời mùi. Hơi kì chui đo nẹ bà chê tử bà tay. Bà tế thay, có cua tay thơ đôi khỉa. Hai đấy bàn chì thay, ạp thơ đôi khỉa. Thay trời tài ca bia mà nó sẽ chết hết. Bộ dương mến chứ mà nó tới bằng co hướng nơi khăn ông giọt thay nha. Miền tài bạc bộ lục hôn sáng tí để mà bằng co hướng nơi khăn ông giọt thay. Tài dương khoan tài sông tầm nai kê chlon cạp tí ta. Hai bà sân ra tha bị ba thay. Tha bà bạc khai khó. Này. Thông mà nó nhà diễn. Thay bắt bên này mà chỉ hiền thôi. Ba cho Malaysia cho Ấn Độ này gì mấy cái kia mình khai tha vừa ấy bắt qua từ nâng tham mà nói nhà diễn nè, tầm khăn á, cái nào bây giờ vừa ấy thử nâng tham mà nói nhà diễn
វាខុសជាមួយនឹងច្បាប់អន្តរជាតិហើយប្រទេសនីមួយនីមួយនឹងសិតតែជាសមាជិកនៃអង្គការសហជីវជាតិអាស៊ានគឺជាតតយៈលោកគឺពួកលោកទី3ដែលទើបតែបង្កើតដែលទើបតែបង្កើតទេណាដែលទើបតែបង្កើតទេដូច្នេះបញ្ហាអាស៊ាននឹងវាជាបញ្ហារួមបើកម្ពុជាមានបញ្ហាលកម្មលកោអាស៊ានទាំងអស់ក៏ធ្វើអីអត់កើតដែរបើកម្ពុជាចិនលូកលាន់នៅក្នុងប្រទេសអាស៊ាននឹងអាស៊ានក៏ប្របាកធ្វើអីបានដែរពីព្រោះកម្ពុជានឹងអាស៊ានវាត្រូវតែសម្រាប់ជាសម្រាប់ជារួមអាស៊ាននឹងចុះបើអាស៊ានទាំង10នៅក្នុងអាស៊ានណាមួយដែលវាមានបញ្ហាដូចជាប្រទេសលោកហ៊ុនសែនអញ្ចឹងប្រទេសខ្មែរហ៊ុនសែនដឹកនាំអញ្ចឹងបងប្អូនខ្ញុំសួរថាតើអាស៊ាននឹងអាចដំណើរការសមរណកម្មសេដ្ឋកិច្ចទៅរួចទេប្រសិនបើនៅក្នុងអាស៊ាននឹងផ្ទៃក្នុងរបស់អាស៊ានប្រទេសនីមួយនីមួយនឹងកំពុងតែប្រឈមជាមួយនឹងបញ្ហាអសន្តិសុខប្រទេសមីយ៉ាន់ម៉ាប្រទេសភូមាមានបញ្ហាផ្សេងទៅប្រទេសឡាវមានបញ្ហាផ្សេងទៅប្រទេសកម្ពុជាមានបញ្ហាផ្សេងទៅប្រទេសហ្វីលីពីនមានបញ្ហាផ្សេងទៅចុះបើអាស៊ាននៅក្នុងអាស៊ានទាំង5ទាំង6ដតីទៀតប្រទេសដតីទៀតដែលកំពុងតែមានបញ្ហាតើសមរណកម្មសេដ្ឋកិច្ចនឹងអាចធ្វើឲ្យអាស៊ានខ្លាំងក្លាបានទេហើយអាចប្រកួតប្រជែងអាស៊ានបូកចិនអាស៊ានបូកឥណ្ឌាអាស៊ានបូកអាមេរិកកាំងអាស៊ានបូកអូស្ត្រាលីអាស៊ានបូកអឺរ៉ុបអាស៊ានបូក UN អាស៊ានបូកច្រើនណាស់ក៏ប៉ុន្តែលទ្ធផលនៃសមរណកម្មសេដ្ឋកិច្ចអាស៊ានតើអាស៊ានមានសក្តានុពលភាពអីសពថ្ងៃនេះអាស៊ានបើប្រទេសចិននិងកឡុកតែបន្តិចនយោបាយអាស៊ាននឹងដួលរលំហងៃនេះប្រទេសនៅក្នុងតំបន់អាស៊ានទាំង10នឹងណាដោយសារតែមានលំហសេដ្ឋកិច្ចអំពីអឺរ៉ុបហើយនិងអាមេរិកកាំងដើម្បីទប់មហិច្ឆតាចិននេះបើកុំអីនឹងចិនវាយខ្ទេចអាស៊ានហើយអាស៊ានគោបំណងអាស៊ានមិនចង់ឲ្យនយោបាយចិននិងសេដ្ឋកិច្ចចិននឹងមកក្តាប់អាស៊ានអាស៊ានក៏មិនចង់ឲ្យសេដ្ឋកិច្ចអាមេរិកកាំងនឹងទៅក្តោបអាស៊ានអាស៊ានក៏មិនចង់ឲ្យសេដ្ឋកិច្ចឥណ្ឌានឹងទៅក្តោបអាស៊ានអាស៊ានក៏មិនចង់ឲ្យសេដ្ឋកិច្ចអឺរ៉ុបនឹងទៅក្តោបអាស៊ានអាស៊ានចង់បង្កើតសេដ្ឋកិច្ចមួយដោយខ្លួនឯងចុះបើឥឡូវប្រទេសនៅក្នុងតំបន់អាស៊ាននឹងមិនអាចដោះស្រាយគ្នាបានផងតើធ្វើសមរណកម្មសេដ្ឋកិច្ចយ៉ាងម៉េចទៅតើរត់តាន់គេទេរត់តាន់សហគមន៍អឺរ៉ុបអត់រត់តាន់ចិននេះអត់រត់តាន់អាមេរិកកាំងឯអត់រត់តាន់បណ្ដាប្រទេសដតីអត់រត់អត់តាន់ពីព្រោះរឿងអីដែលរត់តាន់បើអាស៊ាននឹងអត់ចេះជួយគ្នាប្រទេសនីមួយនីមួយនឹងបើថាប្រជាធិបតេយ្យបើថាសមរណកម្មអីជួយគ្នាទៅវិញទៅមកដើម្បីឲ្យវាមានដំណើរការបោះឆ្នោតមួយដល់ត្រឹមត្រូវកាលណាមានបោះឆ្នោតមួយជំហានធ្វើឲ្យអាស៊ានកាំងបងប្អូនអត់ដឹងទេបងប្អូនយល់ថាអាស៊ានគេធ្វើការរហូតគេប្រជុំឲ្យបងប្អូនចំណាយលុយឥតប្រយោជន៍ទេអាស៊ានក៏ឡងមកចំណាយលុយឥតប្រយោជន៍ឯអត់ទាន់ធ្វើអីបានទេជាដុំកភួននៅឡើយអត់ទាន់ធ្វើអីបានជាផ្លែផ្កាទេសំបីតែយកសេដ្ឋកិច្ចអាស៊ានណាទៅប្រកួតជាមួយចិនណាក៏ប្រកួតមិនឈ្នះចិនផងទៅលើផលិតផលអាស៊ានទាំង10នឹងបានធ្វើផលិតផលរួមហើយនៅខ្ញុំសួរបងប្អូនតើអាស៊ានទាំង10នឹងបានបង្កើតផលិតផលរួមរបស់អាស៊ានមួយហើយនៅទោះតែសោះថៃវាយផ្លាកថៃខ្មែរវាយផ្លាកខ្មែរយួនវាយផ្លាកយួនហើយពឹងរៀងខ្លួនប្រទេសថៃពឹងនាំចូលផលិតផលថៃមកអាមេរិកថៃត្រូវសុំការអនុគ្រោះពន្ធពីអាមេរិកទៅលើប្រព័ន្ធ GSP ខ្មែរចង់បានផលចំណេញចង់បានការអភិវឌ្ឍត្រូវទៅសុំ
EBA ពីសហគមន៍អឺរ៉ុបសុំ GSP ពីសហរដ្ឋអាមេរិកឃើញទេចឹងមានន័យថាសមារណកម្មសេដ្ឋកិច្ចវាមិនមែនជាសមារណកម្មសេដ្ឋកិច្ចទេបើយើងមើលមកផ្លែតបើយើងស្ដាប់យើងស្ដាប់មកផ្លែតទៅវាជាសមារណកម្មសេដ្ឋកិច្ចក៏ប៉ុន្តែបើយើងមើលទាំងវើនៃប្រទេសអាស៊ានទាំង10ដែលធ្វើវិញណាគឺដាច់ដលៃដលៃដលៃពីគ្នាយើងអត់ឃើញដោយសហគមន៍អឺរ៉ុបទេសហគមន៍អឺរ៉ុបបងប្អូនមើលសហគមន៍អឺរ៉ុបបើថាគេនាំតំណែងមកគេមានការលើកពុនលែងពុនឬក៏រុកស៊ីជាមួយអ្នកផ្សេងផ្សេងឲ្យតែចូលអឺរ៉ុបរហូតដល់គេប្រើអឺរ៉ុបនៅប្រទេសណាប៉ាសពតនៅប្រទេសហ្នឹងអាចប្រើបាននៅក្នុងហ្នឹងអត់មានចាំបាច់អីសុំវីសាអត់មានចាំបាច់អីទេគឺតំណាងឲ្យអឺរ៉ុបទាំងមូលផលិតផលចរាចរមានការត្រួតពិនិត្យពុនពីគ្នាទៅវិញទៅមកទៅលើការយកពុននិងការយកយល់ពុនគ្នាទៅវិញទៅមករវាងអាស៊ានទាំង10សួរថាតើអាស៊ាននឹងធ្វើបានហើយនៅខ្ញុំវាចេះមិនដល់ទេក៏ប៉ុន្តែខ្ញុំគ្រាន់តែដឹងថាអាស៊ានធ្វើអត់បានរឿងអីដែលបានបើរឿងដែលអាស៊ាននឹងចង់ធ្វើសមារណកម្មសេដ្ឋកិច្ចហ៊ុនសែនបង្កើតរឿងពឹងមិនទាន់ទាំងបានប្រមាណផងថៃបង្កើតរឿងពឹងមិនទាន់ទាំងបានប្រមាណផងមីយ៉ាន់ម៉ាប្រទេសភូមាបង្កើតរឿងពឹងមិនទាន់បានប្រមាណផងហ្វីលីពីនឌូដតេបង្កើតរឿងពឹងរឿងនៅក្នុងតំបន់អាស៊ានអញ្ញាអញ្ញៃប្រទេសនីមួយនីមួយអញ្ញាអញ្ញៃរៀងរៀងខ្លួនហើយអត់ចេះជួយគ្នាទេនឹងឲ្យមេអាស៊ានដូចវីដេអូមួយដែលសេចក្តីថ្លែងការណ៍មួយខ្ញុំអស់សំឡេងខ្ញុំមើលអាវីដេអូនោះខ្ញុំអស់សើចមិនឈប់ខ្ញុំសើចមិនឈប់រឿងលោកហ៊ុនសែនជាមួយនឹងប្រយុទ្ធដែលនិយាយនៅក្នុងវេទិកាមួយនោះប្រយុទ្ធកំពុងតែនិយាយកោកហ៊ុនសែនតកេះហេចឹងអោលប្រយុទ្ធថា listen you need to listen ដល់ពេលប្រយុទ្ធនឹងប្រហែលជាគាត់ខឹងគាត់និយាយនៅមុខសាព័ត៌មានហ៊ុនសែនទៅកេះប្រយុទ្ធឲ្យឈប់សិនណោះចង្អោលទៅអ្នកនេះហ៎ដល់ពេលប្រយុទ្ធនឹងគេឲ្យលោកហ៊ុនសែនគាត់និយាយម្ដងដល់បើហ៊ុនសែននិយាយម្ដងចេះតែមើលមុខហ៊ុនសែនអញកេះវិញហើយអញមានអីហ៊ុនសែននិយាយមិនទាន់ចប់ផងប្រយុទ្ធកេះវិញកេះហើយចង្អោលទៅកន្លែងដែលហ៊ុនសែនបានចង្អោលពីមុនមកថាខ្ញុំសោយអើយសោយអារឿងនឹងបងប្អូនខ្ញុំសោចតាំងតពីគេផ្ញើវីដេអូឲ្យនឹងមកខ្ញុំសោចរហូតខ្ញុំអស់សំណើចថាអើយអញហើយអាស៊ានអីក៏មានតែមេដឹកនាំអញ្ចឹងលោកប្រះឲ្យដល់ពេលអញ្ចឹងចង់សមារណកម្មសេដ្ឋកិច្ចឲ្យតន់អាមេរិកយ៉ាងម៉េចឲ្យតន់អឺរ៉ុបយ៉ាងម៉េចឲ្យតន់ចិនយ៉ាងម៉េចណាហើយចង់ទៅប្រកួតប្រជែងជាមួយអឺរ៉ុបចង់ទៅប្រកួតប្រជែងជាមួយចិនចង់ទៅប្រកួតប្រជែងជាមួយឥណ្ឌាចង់ទៅប្រកួតប្រជែងជាមួយប្រទេសអាមេរិកប្រកួតប្រជែងយ៉ាងម៉េចបើរាប់សិបឆ្នាំហើយនេះធ្វើអត់ទាន់កើតផងនេះណាខ្ញុំចង់បញ្ជាក់ត្រឡប់មកវិញខ្ញុំប្រាប់ជោគជ័យនៅក្នុងតំបន់មួយអាស៊ានដែលជាតតយៈលោកដែលទើបតែនឹងបង្កើតថ្មីអាស៊ានត្រូវតែធ្វើយ៉ាងម៉េចឲ្យគោលនយោបាយអាស៊ាននឹងស្ថិរភាពបើគោលនយោបាយនៅក្នុងតំបន់អាស៊ាននឹងប្រទេសណាមួយទាំង10នឹងនៅក្នុងតំបន់អាស៊ានអត់មានស្ថិរភាពទេណាកុំសង្ឃឹមថាសមារណកម្មសេដ្ឋកិច្ចអាស៊ាននឹងអាចលូតលាស់រីកចម្រើនធ្វើឲ្យតតយៈលោកនឹងคลายទៅជាមហាអំណាចសេដ្ឋកិច្ចនៅក្នុងតំបន់កុំសង្ឃឹមទី1បើចង់ឲ្យសមារណកម្មសេដ្ឋកិច្ចអាស៊ានសមារណកម្មពាណិជ្ជកម្មអាស៊ាននឹងមានការប្រកួតប្រជែងទៅលើទីផ្សារអន្តរជាតិប្រកួតប្រជែងជាមួយអាមេរិកពីព្រោះអាមេរិកមានការប្រកួតប្រជែងទីផ្សារអឺរ៉ុបមានការប្រកួតប្រជែងទីផ្សារអាមេរិកចិនមានការប្រកួតប្រជែងលើទីផ្សារអាមេរិកប្រទេសឥណ្ឌាមានការប្រកួតប្រជែងគ្នាទៅមកពីរឿងពាណិជ្ជកម្មដើម្បីអាចធ្វើទៅបានលុះត្រាណាតែមានស្ថិរភាពនយោបាយអ្វីទៅតែហៅថាស្ថិរភាពនយោបាយស្ថិរភាពនយោបាយបើថាគុំមនេះឲ្យចំជាគុំមនេះកុំឲ្យមានបញ្ហា
សង្គមនិយមដោយវៀតណាមឲ្យមានសង្គមនិយមមែនប៉ុន្តែបែបកំណែតម្រង់អហើយបើថាមានការបោះឆ្នោតត្រូវបោះឆ្នោតដោយសេរីនិងយុត្តិធម៌អ្នកណាចាញ់អ្នកនឹងធ្វើបកប្រឆាំងអ្នកណាឈ្នះអ្នកនឹងធ្វើជាគណៈបកកណ្ដាលអំណាចហើយមានការផ្ទេរផ្ទូអំណាចដោយរលូនដោយមិនបង្កើតរដ្ឋបហាយោធាដោយមិនបង្កើតអរិភាពនយោបាយនៅក្នុងតំបន់កាលណាគ្រប់គ្រងឲ្យស្ថិរភាពនយោបាយនៅក្នុងតំបន់អាស៊ាននឹងគ្រប់គ្រាន់ហើយទើបសមាហរណកម្មសេដ្ឋកិច្ចអាចទៅរួចជាស្ថាពរហើយបើសិនណាជាសមាហរណកម្មសេដ្ឋកិច្ចអាស៊ាននឹងនយោបាយអាស៊ាននឹងអត់មានស្ថិរភាពទេកុំសង្ឃឹមថាអាស៊ាននឹងអាចទៅប្រកួតប្រជែងសេដ្ឋកិច្ចជាមួយគេកសាងធនធានមនុស្សមានធនធានមនុស្សមែនក៏ប៉ុន្តែស្ថិរភាពនយោបាយវាប្រែប្រួលរហូតអត់ពីប្រទេសកម្ពុជាចូលប្រទេសថៃអត់ពីប្រទេសថៃចូលមីយ៉ាន់ម៉ាអត់ពីមីយ៉ាន់ម៉ាចូលទៅប្រទេសរឿងឌូដេតេប្រទេសហ្វីលីពីនអត់ពីហ្វីលីពីនទៅប្រទេសនេះអត់ពីប្រទេសនោះទៅប្រទេសនោះនយោបាយវាបញ្ហាអញ្ចឹងសួរថាតើប្រទេសនីមួយនីមួយនឹងអាចមានជំហរច្បាស់លាស់ទៅលើបញ្ហាមានពេលវេលាគ្រប់គ្រាន់ទៅលើការបដិសបដាលពាក់ព័ន្ធជាមួយនឹងផលិតភាពពាក់ព័ន្ធជាមួយនឹងសមត្ថភាពពាក់ព័ន្ធជាមួយនឹងធនធានមនុស្សតើប្រទេសនីមួយនីមួយនឹងផលិតធនធានមនុស្សតាន់ទេលទ្ធភាពនឹងគ្រប់គ្រាន់ទេសមត្ថភាពមនុស្សនឹងគ្រប់គ្រាន់ទេវាអត់អញ្ចឹងបើមនុស្សអាស៊ាននឹងវាអត់តើយើងទៅប្រគួតប្រជែងផ្នែកទីផ្សារជាមួយនឹងបណ្ដាប្រទេសដតៃមិននឹងបានដូច្នេះរឿងទី1បាអាស៊ានត្រូវធ្វើទី1ត្រូវធ្វើយ៉ាងម៉េចឲ្យមានស្ថិរភាពនយោបាយជាមុនអាស៊ានទាំង10នឹងខ្ញុំនិយាយពីអាស៊ានទាំង10នឹងហើយបើអាស៊ានថាអាស៊ានមិនជ្រៀតជ្រែកកិច្ចការងារផ្ទៃក្នុងនយោបាយពីព្រោះនៅក្នុងអាស៊ាននឹងគេធ្វើតែសមារកម្មសេដ្ឋកិច្ចទេនយោបាយគេអាចធ្វើសមារកម្មជាមួយគ្នាទេប្រទេសណាគឺប្រទេសនឹងហើយបើសិនណាជាអត់សមារណកម្មសេដ្ឋកិច្ចនយោបាយទេណាហើយកុំសង្ឃឹមពីព្រោះការសម្រេចរបស់អាស៊ានគឺជាការសម្រេចបែបកង់សង់ស៊ីសមិនមែនបែប 50% + 1 ទេគឺបើអាស៊ានទាំង10វាទាស់តែសម្រេចទាំង10បានធ្វើបានបើសិនណាជាក្នុងអាស៊ានទាំង10មានអាស៊ានណាមួយដកខ្លួនឬក៏មានអាស៊ានណាមួយបង្កើតភាពមិនប្រក្រតីនៅក្នុងអាស៊ាននឹងឬក៏មិនមានការឯកភាពឬក៏វេតូមិនចូលរួមជាមួយនឹងបញ្ហានឹងដូច្នេះដំណើរការអ្វីទាំងអស់នឹងអត់អាចទៅបានទេចុះបើសិនណាជាចិនទិញហ៊ុនសែនបានចិនចង់ក្លុកទីផ្សារអាស៊ានចិនប្រាប់ហ៊ុនសែនថាហ៊ុនសែនឯងកុំទៅទទួលស្គាល់ឲ្យហ៊ុនសែនបោះឆ្នោតវេតូអីតិចគេធ្វើអាស៊ានធ្វើហ៊ុនសែនវេតូស្អីតិចអាស៊ានធ្វើហ៊ុនសែនវេតូសួរថាតើដំណើរការសេដ្ឋកិច្ចអាស៊ានសមារណកម្មនឹងទៅរួចទេអត់វាអត់ទៅរួចឃើញទេខ្ញុំសរុបមកវិញដំណើរមាតុភូមិនិវត្តណាខ្ញុំប្រាប់សមិទ្ធផលដំណើរមាតុភូមិនិវត្តមិនមែនដើម្បីចូលទេហើយពួកលោកឯងត្រូវដឹងណាពួកលោកឯងត្រូវដឹងណាពួកខាងគណៈបកសង្គ្រោះជាតិនឹងមិនត្រឹមតែគេរៀបចំកម្លាំងសម្រាប់ចូលទេគឺគេរៀបចំសម្លាំងចូលបើមានឱកាសចូលគេឲ្យចូលមកប៉ុន្តែបើឱកាសចូលមិនមានទេគេមិនឲ្យចូលទេពីព្រោះបើចូលទៅគ្រោះថ្នាក់គេមិនឲ្យចូលទេពីព្រោះកម្លាំងយើងដែលរៀបចំតំណាងមាតុភូមិនិវត្តមិនមែនដើម្បីទៅផ្សងគ្រោះថ្នាក់ទេថ្ងៃទី9នោះគឺគ្រាន់តែជាកម្លាំងបញ្ឆោតឆ្វេងវាយស្ដាំទេការបញ្ឆោតឆ្វេងវាយស្ដាំដើម្បីឲ្យគេដឹងវាទោះតែយើងបោះដៃឆ្វេងទៅហើយដូចគ្នានឹងដើម្បីឲ្យលោកហ៊ុនសែនជឿវាទោះតែយើងរៀបចំកម្លាំងដើរចូលកម្លាំងនៅខាងក្រៅកម្លាំងនៅក្នុងប្រទេសថៃនាំគ្នារៀបចំជើងព្រួលប្រមូលលុយដើម្បីចូលនឹងហើយទើបហ៊ុនសែនជឿថាយើងចូលមែនបានជាហ៊ុនសែនខាត់ដាច់ខាត់ហើយមិនត្រឹមតែប៉ុណ្ណោះយើងរៀបចំកម្លាំង1000នាក់ឲ្យលោកហ៊ុនសែនចាប់ផងប្រហែលជាហ៊ុនសែនក៏ដឹងរឿងនឹងបានដាច់ខាត់មិនឲ្យយើងចូល
ហើយមានអ្នកស្ម័គ្រចិត្តមិនក្រុមពី 1,000 អ្នកទេស្ម័គ្រចិត្តចូលគុកឲ្យហ៊ុនសែនចាប់ចូលគុកហ៊ុនសែនគាត់អត់ហ៊ានចាប់ចូលគុកមិនមែនដោយពួកក្រុមជើងខ្លាំងនឹងនិយាយអត់ដឹងក្បាលអត់ដឹងកន្ទុយនឹងទេមានក្រុមនៅក្នុងតំណាមេត្តភូមិនិវត្តមានច្រើនក្រុមណាស់អាថ្ងៃទី9នោះណាមានច្រើនក្រុមណាស់មិនក្រុមពី8ក្រុមទេនៅក្នុង8ក្រុមនៅក្នុងក្រុមនីមួយនីមួយមានមនុស្សស្ម័គ្រចិត្តឲ្យហ៊ុនសែនចាប់យើងមិនបាច់និយាយថាស្ម័គ្រចិត្តឲ្យគេបាញ់ចោលទេណាមានអ្នកស្ម័គ្រចិត្តឲ្យលោកហ៊ុនសែនចាប់ទៅដាក់គុកលោកហ៊ុនសែនគាត់មិនចង់ចាប់គាត់ដឹងរឿងគាត់អត់ចង់ចាប់ពីព្រោះគាត់ចាប់កាន់តែច្រើនគាត់កាន់តែមានកំហុសហើយយើងចង់ឲ្យហ៊ុនសែនចាប់យើងហ៊ុនសែនមិនចង់ចាប់យើងហើយរឿងនឹងយើងមិនមែនបង្ខំទេណានៅវីបងប្អូនសេចតូចយើងមិនមែនបង្ខំអ្នកដែលទៅនេះឲ្យគេចាប់ទេគឺគាត់ស្ម័គ្រចិត្តដើម្បីប្រទេសគាត់គាត់ស្ម័គ្រចិត្តរហូតដល់មានអ្នកខ្លះស្ម័គ្រចិត្តបូជាជីវិតដើម្បីប្រទេសគាត់ទៀតមិនមែនសំរងស៊ីទៅបង្ខំគាត់ថាហេឡុងឯងឡុងឯងស្លាប់ដើម្បីជាតិទៅលោកសំរងស៊ីអត់ដែលបង្ខំបងប្អូនណាទេលោកសំរងស៊ីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិអត់មានបង្ខំពលរដ្ឋខ្មែរណាមួយឲ្យទៅស្លាប់ជំនួសខ្លួនទេអញ្ចឹងសូមឲ្យពួកអស់លោកជើងខ្លាំងដែលជាសេណារីយ៉ូរបស់លោកហ៊ុនសែននឹងជ្រាបឲ្យច្បាស់អស់លោកកុំចេះតែនិយាយណាហើយរឿងទាំងអស់ហ្នឹងខ្ញុំប្រាប់បើបានតែវាមិននេះហើយខ្ញុំប្រាប់គេរៀបចំកម្លាំងហើយស្រេចដើម្បីឲ្យលោកហ៊ុនសែនចាប់តែលោកហ៊ុនសែនមិនហ៊ានចាប់ហើយមិនមែនគេភ្លើទេណាមិនមែនគេភ្លើថាំងទៅអត់ចូលអត់បានទេឃើញទេទៅដល់ច្រកប៉ោយប៉ែតលោកហ៊ុនសែនអត់ហ៊ានចាប់ឃើញគេពឹងថៃឲ្យថៃនឹងជួយដាក់ទមូតថៃនឹងដើម្បីឲ្យថៃនឹងរំខានយើងកុំឲ្យធ្វើតាណៅទៅដល់ប៉ោយប៉ែតទេច្រកអរញ្ញច្រកប៉ោយប៉ែតច្រកមួយចំនួនដែលខ្មែរយើងចេញដំណើរទៅដែលយើងមានក្រុមចេញដំណើរទៅគេឲ្យថៃកាក់យើងធ្វើម៉េចកុំឲ្យថ្ងៃទី9នឹងយើងដើរចូលទៅដល់ពីព្រោះអីពីព្រោះលោកហ៊ុនសែនដឹងថាបើយើងចូលទៅដល់ច្រកនឹងភ្លៀមគឺយើងចូលប្រគល់ខ្លួនមានអ្នកស្ម័គ្រចិត្តចូលប្រគល់ខ្លួនឲ្យហ៊ុនសែនចាប់ណែពួកអស់លោកអត់ដឹងរឿងអីទេណែឬក៏ពួកអស់លោកអត់ដឹងខ្ចោលអីទេចង់ជួយហ៊ុនសែនដោយប្រយោលទេកុំច្រឡំហើយលទ្ធផលដំណើរមេត្តាភូមិនិវត្តបើលោកហ៊ុនសែនចាប់ហ៎យើងទទួលបានផលច្រើនជាងនឹងទៀតបើយើងធ្វើបានពេលនោះប៉ុន្តែលោកហ៊ុនសែនទេដែលមិនអនុញ្ញាតដែលគាត់ដឹងគាត់មិនព្រមចាប់យើងគាត់មិនព្រមចាប់ឲ្យប៉ូលីសថៃឲ្យតម្រួតថៃនឹងគឺស្ទាក់យើងមិនឲ្យទៅបានណាមិនឲ្យយើងទៅច្រើនគ្នាបានអានឹងសុំបញ្ជាក់លោកត្រូវដឹងគេមិនមែនចេះរៀបគេមិនមែនលើដោយពួកលោកឯងនិយាយទេណាពួកលោកឯងនិយាយនឹងលើស្មានខុសរបៀបទេខ្ញុំអ្នកនៅខាងក្រៅគណៈបកទេប៉ុន្តែបើខ្ញុំអ្នករៀបចំវិញខ្ញុំរៀបចំដូចគ្នាអញ្ចឹងខ្ញុំមិនមែនរៀបចំកម្លាំង8ក្រុមទេខ្ញុំរៀបចំកម្លាំង5ទៅ10ក្រុមបើសិនណាជាគ្មានការរំខានពីអាជ្ញាធរថៃទេណាកម្លាំងទាំងអស់នោះគឺជាកម្លាំងដែលធ្វើឲ្យលោកហ៊ុនសែនមានបញ្ហាតាំងពីថ្ងៃ9នឹងមកណែពីព្រោះយើងអត់ចង់ទៅ10 20អ្នកទេយើងចង់ទៅមួយក្រុមមិនក្រុមពី2ទៅ300អ្នកមិនក្រុមពី2ទៅ300អ្នកតម្រូវឲ្យគេចាប់មិនក្រុមពីប៉ុណ្ណឹងឯងហើយអ្នកនឹងសិតតអ្នកស្ម័គ្រចិត្តមិនមែនអាឡុងទៅបខំមែនលោកសំរងស៊ីបខំពួកគាត់ទេពួកគាត់ធ្វើដើម្បីការពារប្រទេសជាតិដូចជាបងប្អូនយើងដែលគាត់ស្ម័គ្រចិត្តជាប់គុកនៅប្រទេសខ្មែរគាត់ជាប់គុកទាំងញញឹមពេលដែលគេចាប់គាត់គាត់អត់មានខុសអីទេគាត់ឡើងឡានគេយកអាខ្សែរឹតទៅចងដៃគាត់រឹតដៃគាត់គាត់ញញឹមគ
គាត់ស្ម័គ្រចិត្តទៅចូលគុកខ្មែរឥឡូវនេះមិនមែនត្រឹមតែមានអ្នកស្ម័គ្រចិត្តចូលគុកទេខ្ញុំប្រាប់ពួកលោកឯងនៅខាងក្រៅប្រទេសនេះពួកលោកឯងដែលថាជើងខ្លាំងនេះពួកអាសេណារីយ៉ូជើងខ្លាំងនេះមានខ្មែរស្ម័គ្រចិត្តឲ្យហ៊ុនសែនបាញ់ចោលមានណាវិជាចាស់ពេកមានគេស្ម័គ្រចិត្តឲ្យលោកហ៊ុនសែនបាញ់ចោលខ្ញុំប្រាប់ហើយឲ្យចំណុចនេះឥឡូវមានអ្នកស្ម័គ្រចិត្តឲ្យលោកហ៊ុនសែនបាញ់ចោលខ្ញុំខ្លាចតែអនាគតទៅខ្ញុំខ្លាចតែមានខ្មែរស្ម័គ្រចិត្តធ្វើជាឃាតករសម្រាប់លួចធ្វើទុកបុកម្នេញដល់ជនអាក្រក់ដែលធ្វើបាបគេខ្ញុំមិនចង់ឲ្យអាហេតុការណ៍នឹងកើតឡើងទេពីព្រោះមានខ្មែរស្ម័គ្រចិត្តស្លាប់បើលោកហ៊ុនសែនបាញ់មានគេស្ម័គ្រចិត្តខ្ញុំនិយាយអត់លេងសើចទេណាហើយមិនមែនស្ម័គ្រចិត្តស្លាប់ដើម្បីលោកសំរងស៊ីទេសូមប្រាប់ហើយក៏មិនមែនស្ម័គ្រស្លាប់ដើម្បីលោកប្រធានកម្មសខាដែរគេដើម្បីប្រទេសជាតិគេដើម្បីពូជសាសន៍គេចុះពួកលោកឯងពួកលោកឯងមកទុះទាយស្អីហ៊ុនសែនធ្វើបាបហ៊ុនសែនប្រព្រឹត្តអំពើអាក្រក់សពបែបយ៉ាងលោកឯងអត់នាំគ្នាទៅប្រយុទ្ធប្រកួតជាមួយហ៊ុនសែនទេលោកឯងនាំគ្នាទៅវាយអេងឆៃអៀងនាំគ្នាទៅវាយលោកជំទាវវូសុខួរនាំគ្នាទៅវាយលោកសំរងស៊ីនាំគ្នាទៅវាយអ្នកនេះនាំគ្នាទៅថាអូធ្វើអញ្ចេះបានត្រូវធ្វើអញ្ចោះមិនត្រូវខ្ញុំថាឥឡូវបើប្រាប់គេហើយគេមិនធ្វើតាមឥឡូវធ្វើខ្លួនឯងមើលហើយមកបញ្ចុះបញ្ចូលលោកឡុងនេះមិនបាច់ហៅខ្ញុំលោកឡុងទេហៅអាឡុងនេះមកបញ្ចុះបញ្ចូលអាឡុងសរិទ្ធឡុងសរតឡុងកពិតឡុងអីក៏ដែរហៅខ្ញុំមកមិនក៏បានដែរមកបញ្ចុះបញ្ចូលឲ្យខ្ញុំទៅជួយធ្វើការងារអស់លោកមើលបើខ្ញុំឃើញសកម្មភាពពួកអស់លោកដូចសកម្មភាពដែលខ្ញុំឃើញលោកប្រធានសំរងស៊ីតស៊ូជាមួយហ៊ុនសែនណាខ្ញុំបដូរកំណត់ភ្លាមប៉ុន្តែពួកអស់លោកអត់មានធ្វើអញ្ចឹងឯណាអស់លោកនឹងចាំតែឈោប៉ែងជើងសំរងស៊ីតាហើយចាំតែហែកកំសខាសំរងស៊ីឲ្យចេញពីគ្នាតាពេលដែលសំរងស៊ីព្យាយាមចងកំសខាសំរងស៊ីឲ្យជាប់គ្នាពួកលោកឯងនឹងព្យាយាមទាញជើងទាញដៃសំរងស៊ីឲ្យបែកចេញពីគ្នានេះជាគំនិតរបស់ពួកលោកឯងណាជាគំនិតរបស់ពួកលោកឯងពួកលោកឯងធ្វើអញ្ចឹងសួរថាតើបានផលប្រយោជន៍សម្រាប់ប្រទេសខ្មែរទេលោកឯងចង់បានប្រជាប្រិយភាពលោកឯងចង់ឲ្យគេទៅសើថាខ្លួនឯងចេះក៏ប៉ុន្តែខ្លួនឯងមកប៉ែងជើងអ្នកប្រជាធិបតេយ្យផ្ដួលអ្នកប្រជាធិបតេយ្យតើលោកឯងផ្ដួលសំរងស៊ីនឹងធ្វើអីផ្ដួលសំរងស៊ីនឹងបានអីផ្ដួលសំរងស៊ីទៅលោកឯងឈ្នះហ៊ុនសែនទេអត់ពួកខ្ញុំនេះខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងរឿងកូនស្រីលោកកឹមសខាលោកកឹមសខាក៏ដោយសួរថាខ្ញុំនិយាយឈ្នះលោកកឹមសខាខ្ញុំផ្ដួលលោកកឹមសខាបានតើខ្ញុំបានអីអត់ឥឡូវបើពួកលោកឯងគិតឃើញអញ្ចឹងអស់លោកឯងប្រើខ្ញុំនិយមកឹមសខាពួកអនុនិយមសំរងស៊ីនោះពួកកូនចៅសំរងស៊ីវាដើរវាយប្រហារវាដើរលៀបពណ៌គេអាខ្លួនឯងកំពុងតែទៅសេលៀបពណ៌គេខ្លួនឯងថាគេលៀបពណ៌ពេលខ្លះខ្ញុំឃើញពួកអានុងវាអ្នកថាអ្នកធ្វើទេទាំងធ្វើរបស់វាដដែលដដែលដដែលហើយវាចេះតែប៉ែងជើងអ្នកប្រជាធិបតេយ្យដូចគ្នាគេទ្រាំមិនបានគេយកស្បែកជើងទៅវាយក្បាលវាគេទ្រាំមិនបានគេយកមាត់ទៅជេរមរាយវាគេទ្រាំមិនបានគេយកទឹកមាត់ស្ដោះដាក់ក្បាលវាវាថាគេនឹងប្រកែលៀបពណ៌បើមនុស្សនឹងមិនធ្វើអាក្រក់មិននិយាយស្អីមិនធ្វើអីមានអាណាទៅវាយទៅទាត់មនុស្សល្អបងប្អូនឥឡូវខ្ញុំសួរបងប្អូនបើមនុស្សនឹងអត់ធ្វើអីសោះអាណាទៅឆ្លោះជាមួយមនុស្សអត់ធ្វើអីសោះគេអត់ធ្វើអីសោះទៅចោទគេថាគេអាក្រក់មិនកើតមិនអញ្ចឹងវាមិនដែលមានទេវាទាល់តែពួកគេនឹងធ្វើអញ្ចឹងបានពួកយើងវាយដោយសូណារ៉ូក៏ដោយដោយសេរ៉ូអវិជ័យក៏ដោយដោយយឹមស៊ីណនក៏ដោយក្មេងៗ
đôi support con khmer cả đời đôi xây sọc hạ đường cao nâng cả đời đôi a young senate cả đời đôi a mua chùm nương tiết bà phụ vi ập phơ rương mần lọ tế dương tới khâu về thế đôi rí chế bớt a sâu ra cái đó bà vi mần phơ ấy a khó tế dương tới thai bần tay nơi bê đề kê phơ a khó hơi dương tục hạch hai đọc bê dương mình tục hết vì cho thả dương nâng bà cài nó hàng vay bầm bay hơi nên sọc sọc dương từ vay bầm bay dương bầm bùa về ruộng phụ vệ ở ruộng mê vì thật toàn này ni toàn này nu vì thật thơ chế bàn thơ thơ cho mình thơ đi đã ai mà thơ nhóm phẹp chẳng ao dục bảo kế mình chẳng bạch thơ kru kê đi hơi mà nước đại miên tầm lay xong ao nhẹ này vô bái từ xong vô bao bị dương vinh hai bà nhẹ này vô bái kê mình từ xong vô bao bị dương dương công chi diêm bà vô kê ao kê màu sọc ao kê màu hiền bị dương khó hai bộ ao lúc ấy nu nhóm á bà chọn ao xa từ nhà vô bái nhóm dây tam sai toàn nhóm thắt bà cầm nít nhóm á nhóm thuyền che nhẹ này vô bái kê vô kê sập nhóm bà xin là kê sập nhóm tới kì tha nè lục long vậy chứ là mồm ai dọc bàn bắn cái mình men vô tam sầm đây khi ông vậy tam facebook lên thế nè cái dọc là sầm đây khi ông mua chùm luôn từ cái vừa chỉ rùa môn sáng đam bây giờ từ đà vì vừa ấy ban kia ăn vô tầng sống vì pro can vô sầm đây khi ông tầng sống vừa khang nạp bạc chi chốn có cái sập khi ông obama chẳng vừa khi ông vậy chỉ sa thiên nè nè có sập khi ông chẳng bờ sân na chi yết ta sắc có là sao này vô bài đại tới kì mưa đằng phím đôi ở vậy Obama đã đặt bằng tới ô sầm đây nướng à long dây ta cái nắp bạc sầm cua chết vô sầm đây à long tư thưa ta chăng bom pháo có đăng hậu vị thi à bà sầm đây nướng lục long dây chăng chăng dương hậu vị thi cà pịa chè bàn bạc bị pru sầm đây nướng lục long dây chưa xa thì nặng bà chăng ao dục bảo kê công tiêm ti ao kê dục dục bảo dương hơi không bằng không kê ở dục dục bảo dương hơi không tôi chất nơi bê để kê mình dục dục bảo dương không tôi chất hơi bởi miên ở các ao dục bảo kê chết ao từ nhẹ này dục bảo kê chết dục ai nơi bê để kê dục dục bảo dương từ tôi mang chục cháy tơ kê mà ở con dương bởi kê mình toàn mang từ tôi chục cháy tê kê ở toàn ở con dương tê vì phụ dụ bò dương nâng kê át nó vọt tới với át toàn miên bà sinh tập hiệp. Kê phơ tới với át toàn miên bà sinh tập hiệp. Chùm nói nâng hai chì chùm nói đẹp chùm chọn dây thà. Bộ trường khlăng đại chì xê nà rà dô rà bò lộ hôn thán. Bà khlăng chạm bài rốt chào sọc thơ xây. Bà tô xăm ràng si rốt chào sọc. Xăm ràng si cầm xa. Xăm ràng si mình hiên châu sọc. Lúc ấy đại cập bông ta tha ôi xăm ràng si cầm xa nâng lúc ấy nâng cập bông ta hốt cho sọc đá tí ấy. À lông á, ạc miên bà vọt hốt cho sọc tí à ôn. Thế, bong bong, nế. Mình mẹ đôi hình sọc san. Mẹ đôi pang ngôn tiếng. Nế. Lạ đừng lạ. Nhưng mà mẹ đôi nâng nhóm ạc rốt cho sọc tí. Hai bà ở lúc chương khăng ruột chào sọc bà năng lúc lúc anh miên sứt ấy đi xong răng si tha xong răng si cầm xa mình hiên chỗ khiếm ọt ca bì quạt đấy nè bần tay quạt phơ quạt chôl từ khăn ông đầm bàn à diên quạt đào pinh đầm bàn à diên á là bấy tu tiang bà tế hà lây xâm phía kê xâm phía quạt là bấy pinh năng hỏi chỉ là tập hóa nơi bê na đầy kì chắp ở rộm bà năng hỏi á đông cập phuôn viên năng khát miền nên lúc bụi của sao bà anh bỏ bà ổn đông cập phuôn kết viên năng khát miền à nâng chẳng hát màn chỉ lục hồn sàn bà chê nhà xe na để vô mùi tiết à lấy nâng khi ông khơi khám ai bỏ khám ai bỏ kế bàn dọc xâm đầy nâng lì khất bồ rọt kế đạ thà lì khất bồ rọt lì khất chùm hò rồi bỏ bồ rọt mò sở xế
គេយកអាលិខិតពរដ្ឋមកទៅសេនឹងគេរៀបរាប់ពីកឹមសខាក្រោយពីលោកកឹមសខាត្រូវបានត្រូវបានគេបន្ធូរបន្ថយទោសខ្មែរប៉ុស្នឹងបានយកទៅសេអត្តបត្តិមួយគឺលិខិតរបស់មហាជនរបស់ពរដ្ឋដែលទៅសេរៀបរាប់អំពីលោកកឹមសខាហើយគេថ្លឹងថ្លែងគេវាយតម្លៃថាសេណារីយោរបស់លោកហ៊ុនសែនជាគេរៀបរាប់មកគឺធ្វើយ៉ាងម៉េចនៅក្នុងអត្តបទគេទាំងអស់ហ្នឹងគឺអត្តបទហ្នឹងគោបំណងដើម្បីបំបែកសមរង្ស៊ីកឹមសខាឲ្យចេញពីគ្នាខ្ញុំថាអត្តបទហ្នឹងកំពុងតែចូលរួមជួយហ៊ុនសែនពីព្រោះលោកហ៊ុនសែននឹងគាត់នឹងប្រើរូបមន្តនឹងគឺប្រើប្រាស់លោកប្រធានកឹមសខាហើយប្រើប្រាស់អ្នកដែលនៅជុំវិញលោកប្រធានកឹមសខាដើម្បីឲ្យពួកនឹងបំបែកកម្លាំងអញ្ចឹងហើយបានជាពួកនឹងវាចេញអស់ហើយវាចេញអស់វានៅ2 3អ្នកមិនទាន់ចេញទេណាខ្ញុំកំណត់មុខសញ្ញាបានហើយ2 3អ្នកនឹងអត់ទាន់ចេញប៉ុន្តែអាអ្នកដែលចេញនឹងវារួមគ្នាទៅហើយប៉ុន្តែអាអ្នកនឹងកុំច្រឡំរបស់គណៈបកប្រជាជននេះមិនមែនរបស់គណៈបកគ្រាន់តែគេអន្តរាគមគេយកកឹមសខានឹងធ្វើម៉េចបែកមកបំបែកមកបំបែកឲ្យបានបានឬមិនបានមិនមែនអាស្រ័យលើអាចកអាចែមនឹងអាមតបស្វានឹងទេហើយក៏មិនមែនអាស្រ័យនឹងអាឡុងដែរអ្នកបំបែកដែរគឺអាស្រ័យលើឆន្ទៈនយោបាយរបស់លោកប្រធានកឹមសខានិងលោកប្រធានសំរងស៊ីជាមួយនឹងថ្នាក់ដឹកនាំកម្ពូលកម្ពូលនៃគណៈបកសង្គ្រោះជាតិភាគច្រើនខ្ញុំប្រាប់គណៈបកសង្គ្រោះជាតិកើតឡើងដោយសំរងស៊ីកឹមសខាបើសិនគណៈបកសង្គ្រោះជាតិដែលហ៊ុនសែនបំបែកយកទៅតែកឹមសខាអានឹងមិនមែនគណៈបកសង្គ្រោះជាតិទេមកលោកសំរងស៊ីបំបែកចេញមុនទៅជាគណៈបកសំរងស៊ីឬក៏ទៅតែសំរងស៊ីអត់មានកម្មសខាអានឹងក៏មិនមែនគណៈបកសង្គ្រោះជាតិដែរបច្ចុប្បន្នវិបត្តិនយោបាយវាជាវិបត្តិនយោបាយរបស់គណៈបកសង្គ្រោះជាតិមិនមែនជាវិបត្តិនយោបាយរបស់កម្មសខាសំរងស៊ីទេវិបត្តិនយោបាយនេះគឺជារបស់ពលរដ្ឋខ្មែរដែលកម្មសខាបាននិយាយថាពលរដ្ឋចង់ឲ្យកឹមសខាសំរងស៊ីរួមគ្នាអញ្ចឹងបើពលរដ្ឋគ្រប់គ្រងគណៈបកសង្គ្រោះជាតិស្មើនឹងគ្រប់គ្រងសំរងស៊ីកឹមសខាចុះបើសិនណាជាពួកអាជើងខ្លាំងដែលជាសេណារីយ៉ូរបស់លោកហ៊ុនសែនព្យាយាមវាយបំបែកកឹមសខាចេញពិតណាស់ថាលោកប្រធានកឹមសខាក៏អត់បាននិយាយអីមែនប៉ុន្តែក៏គាត់មិនបានខាត់ដែរគាត់អត់មាននិយាយដោយផ្ទាល់មាត់គាត់គាត់មិនបានហាមខាត់មេធាវីគាត់គាត់មិនបានហាមខាត់អ្នកដែលនៅក្រោមបង្គាប់គាត់ហើយឲ្យអ្នកនៅក្រោមបង្គាប់គាត់និយាយតែប្រេះតែផ្ដាស់បំបែកកំទេចឥឡូវយើងមើលអ្នកនៅក្រោមបន្ទាត់លោកសំរងស៊ីមានអ្នកណាទៅនិយាយអ្ហ្មិចពីលោកកឹមសខាអត់អត់ចុះអាឡុងអ្នកណាអាឡុងមិនមែននៅក្រុមបន្ទាត់សំរងស៊ីកុំច្រឡំសច្ចៈមិនមែននៅក្រុមបន្ទាត់សំរងស៊ីទេខ្ញុំនិយាយពីអ្នកនយោបាយឥឡូវយើងមើលអ្នកនយោបាយដែលនៅគៀកលោកប្រធានកឹមសខាមុតចន្ទថាម៉ៅមនីវ៉ាន់កូនលោកប្រធានកឹមសខាតើអ្នកទាំងអស់នឹងបាននិយាយភាសាអីខ្លះឲ្យសំរងស៊ីឥឡូវយើងមើលអេងឆៃអៀងមូសុកហួរតើដែលនិយាយពាក់ព័ន្ធអីខ្លះជាមួយលោកប្រធានកឹមសខាដែលនិយាយពាក់ព័ន្ធអីខ្លះឆ្លោះជាមួយពួកអដៃនោះអត់អត់តែពួកអដៃនោះបានឆ្លោះជាមួយគាត់ពួកគាត់យើងឃើញភាពកម្លាតគ្នាខុសគ្នាវាឆ្ងាយអំពីគុណធម៌នឹងសួរថាហេតុអីបានជាគេធ្វើអញ្ចឹងហេតុអីបានជាលោកប្រធានកឹមសខាគាត់មិនខាត់ពីព្រោះអាការខាត់មនុស្សកុំឲ្យនិយាយអីហ្នឹងវាមានខុសវាមាននយោបាយណាហើយឈប់និយាយចុះបើសិនឧបមាថាបើលោកប្រធានកឹមសខាមិនអាចខាត់ពួកនឹងបានពួកនឹងធ្វើការបំរើហ៊ុនសែនវិញតើលោកប្រធានកឹមសខាអាចខាត់ពួកនឹងបានទេអត់
ចំណុចនៅត្រង់ហ្នឹងទី1បើលោកប្រធានកម្មសខាបើសិនណាជាអាពួកហ្នឹងវាយកប្រើប្រាស់ហ្នឹងទៅវាយស្ថាបនិកគណៈបកសង្គ្រោះជាតិជាមួយលោកប្រធានកម្មសខាលោកសំរងស៊ីដែលជាយុទ្ធមិត្តឬក៏ជាមិត្តដែលធ្វើនយោបាយជាមួយគ្នាលោកប្រធានកម្មសខាបើហោចណាស់ត្រូវតែខាត់ពួកអាដៃនឹងកុំឲ្យចេះតែធ្វើរឿងតែប្រេះផ្ដាស់មុតចន្ទថាម៉ៅម៉ានីវ៉ាន់ស្អីស្អីនឹងខាត់វាទាំងអស់ត្រូវខាត់កុំឲ្យវាធ្វើអីប្រេះផ្ដាស់គាត់ក្រៅឆាណាយើងមិនឲ្យគាត់ក្នុងជាអញ្ចឹងមតិសាធារណៈគេយល់ថាលោកប្រធានកម្មសខាអត់ខាត់ទេបដ ாய் ទី1គេសង្ស័យទី2គេសង្ស័យថាគាត់ខាត់ដែរក៏ប៉ុន្តែខាត់គេអត់បានរឿងវាមាន2នឹងខាត់គេហើយនឹងខាត់គេមិនខាត់គេហើយនឹងខាត់គេមិនបានរឿងវាមាន2នឹងអញ្ចឹងបញ្ហាចំហដែរចង់បំបែកខ្លួននេះយើងនាំគ្នាចាំមើលទាំងអស់គ្នាហើយអាសេណារីយ៉ូនឹងវាពាក់ព័ន្ធជាមួយនឹងពួកសេណារីយ៉ូជើងខ្លាំងនៅខាងក្រៅដែលជួយអន្តរាគមន៍រឿងហ្នឹងហើយខ្ញុំប្រាប់អ្នកណាក៏ដោយក្រុមណាដែលធ្វើសកម្មភាពមេដឹកនាំខ្ញុំនិយាយពីមេដឹកនាំដូចជាមុតចន្ទថាដែលជាអ្នកស្និទ្ធស្នាលជាមួយលោកប្រធានកឹមសខាដូចជាមេធាវីរបស់លោកប្រធានកឹមសខាដែលនិយាយម្ដងណាក៏ដោយវាធ្វើឲ្យប៉ះពាល់និងឌីមដាមដល់លោកប្រធានសំរងស៊ីដែលជាគូមិត្តបង្កើតគណៈបកសង្គ្រោះជាតិអ្នកនោះហើយមេលោកប្រធានកម្មសខាមិនហ៊ានខាត់អ្នកនោះនឹងហើយជាការសង្ស័យរបស់គេខ្ញុំនិយាយនេះអត់មានទម្លាក់ទៅឲ្យលោកប្រធានកម្មសខាទេណាខ្ញុំចង់និយាយថាទង្វើរបស់មនុស្សអ្នកឯងធ្វើគេមើលអ្នកណាចេញមុនអ្នកណាចេញក្រោយគេមើលពីព្រោះអ្នកឯងឡើងលើសង្វៀនប្រកួតតែ2នាក់ទេពីព្រោះហ៊ុនសែនគេឲ្យយើងប្រកួតគ្នាយើងគេចាប់យើងឲ្យជុលគ្នាយើងគេចាប់យើងឲ្យជុលគ្នានេះឲ្យជុលសង្អាចាប់អង្ក្រងឲ្យជុលអង្ក្រងអានឹងដែរលោកហ៊ុនសែនចង់បានឥឡូវអ្នកណាព្រមជុលគឺពួកអហ៊ុនកុសលពួកមុតចន្ទាពួកម៉ៅមនីវ៉ាន់តាំងពីគេរំលាយគណៈបកមកមានអ្នកខ្លះអង្គុយសូត្រធរមានអ្នកខ្លះអង្គុយតែងកំណាប់មានអ្នកខ្លះអង្គុយវាយបហាវាយបហាគេហើយអ្នកគំត្រោគេវាយបហាពីគំនិតអាក្រក់របស់មនុស្សនឹងទៅវិញវាថាគេចោតលៀបពណ៌វាថាគេលៀបចោតលៀបពណ៌វាហើយវាត្អូញឲ្យអ្នកណាស្ដាប់ស្អូញឲ្យហ៊ុនសែនស្ដាប់ហេតុអីបានជាអញ្ចឹងពីព្រោះយើងច្បាស់ហើយអញ្ចឹងអ្នកទាំងអស់នោះមិនព្រមតែមិនមកជួយគណៈបកសង្គ្រោះជាតិទេឬក៏បើមិនជួយនៅឲ្យស្ងៀមក៏នៅតែចោះយើងក៏មិនថាតែសេក៏មិនធ្វើឲ្យប៉ះពាល់ឌីមដាមអីឆាក់គេធ្វើមិនកើតអាលើបើគេធ្វើមិនកើតហើយចុះហេតុអីបានជាយើងនៅស្ងៀមយើងថាចង់ផ្សះផ្សាជាតិផ្សះផ្សាជាតិគ្រាន់តែសេនឹងផ្សះផ្សាកើតផ្សះផ្សាជាតិវាតោះតែយើងធ្វើសកម្មភាពឲ្យហ៊ុនសែនមកផ្សះផ្សាជាមួយយើងបើយើងគ្រាន់តែអង្គុយតែសេកំណាប់ដាក់ Facebook បង្ហាញឲ្យគេមើលដោយយ៉ែមបញ្ញរិទ្ធនឹងស្មានតែផ្សះផ្សាកើតអានឹងមែនទេអង្គុយរងចាំឲ្យគេហៅទៅឲ្យអេស៊ីដឹងហើយអាកាតសេរបស់គាត់នឹងគ្រាន់តែដើម្បីធ្វើវាយប្រហារឲ្យអ្នកធ្វើការដើម្បីគណៈបកតែប៉ុណ្ណោះហើយពួកនឹងធ្វើអញ្ចឹងរហូតមកហើយបងប្អូនចាំមើលទៅម៉ៅមនីវ៉ាន់មុតចន្ទថាហ៊ុនអកុសលយ៉ែមបញ្ញរិទ្ធអូមានមនុស្សច្រើនណាស់គាត់ធ្វើអញ្ចឹងអាហ្នឹងដែរខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាពួកសេណារីយ៉ូជើងខ្លាំងអើយល្មមគិតអំពីប្រទេសជាតិខ្លួនឯងទៅ
ហើយបើយើងខ្លាំងនាំគ្នាទៅស្រុកយើងវិញទៅកុំអួតហើយកុំទម្លាក់កំហុសថាសំរងស៊ីមិនហ៊ានចូលស្រុកតំណើមាតុភូមិនិវត្តមិនហ៊ានរហូតដល់មានអាក្មេងភ្លើខ្លះនាងក្មេងភ្លើខ្លះឲ្យលោកសំរងស៊ីសុំទោសគេដែលមិនបានចូលនៅថ្ងៃទី9បើមិនដឹងខ្ចល់អីទេចេះតែទៅនិយាយទៅតាមប្រព័ន្ធផ្សព្វផ្សាយធ្វើឲ្យអា Fresh News យកទៅចាក់ផ្សាយយកទៅអីដូចជារាជបុត្រអសុរកាយអីលាក់នឹងលាក់អីជាដើមសួរថាវាមានប្រយោជន៍អីតើកាលណាអា Fresh News យកទៅចាក់ហើយពលរដ្ឋខ្មែរច្បាស់ណាស់គេថាអូអានឹងលក់ក្បាលបាត់ទៅហើយហើយបងប្អូនអត់ជឿចាំមើលបើសិនណាជី Fresh News យកអ្នកនឹងទៅចាក់ហើយណាអ្នកនឹងគឺជាសមាជិករបស់ Fresh News ហើយជឿខ្ញុំមួយម៉ាត់ទៅតើអា Fresh News ដែលវាយកពាក្យលោកឡុងយកពាក្យសោណារាយកពាក្យសច្ចៈយកពាក្យបងប្អូនយើងអ្នក Live Facebook ប្រឆាំងជាមួយហ៊ុនសែនទេចាអត់អត់ប៉ុន្តែចំពោះអ្នកដែលនៅសាយលោកប្រធានកឹមសខាដែលវាយសំរងស៊ីអា Fresh News នឹងវាយកទៅចាក់ជានិចហេតុអីពីព្រោះហ៊ុនសែននឹងវានៅក្រោយពីក្រោយខ្នងអានឹងដើម្បីឲ្យវាយសំរងស៊ីហើយវានិយាយថាអា Fresh News នឹងវានៅចំកដាលខាងលោកហ៊ុនសែនតាមពិតលោកហ៊ុនសែននិងអា Fresh News នឹងវានៅពីក្រោយខ្នងពួកនឹងឲ្យពួកនឹងវាយទៅថាពួកនឹងវាយគ្នាឯងតាមពិតគឺគណៈបកប្រជាជនប្រជាពួកនោះឲ្យមកវាយជាមួយយើងបន្ទាប់មកវាយកទៅចាក់ផ្សាយថាពួកយើងប្រខាំគ្នាដូចកែនេះគឺជាអ្វីដែលហ៊ុនសែនតែងតែធ្វើកន្លងមកតែងតែធ្វើកន្លងមកហើយយើងមិនចាំបាច់សង្ស័យទេចំណុចអស់នឹងឯងជាចំណុចដែលខ្ញុំវិនិច្ឆ័យច្បាស់ណាស់ថាអ្វីដែលខ្មែរយើងត្រូវធ្វើបើយើងខ្លាំងសំរងស៊ីខ្សោយសំរងស៊ីកុហកសំរងស៊ីបោកបើពួកអស់លោកឯងយល់ថាគាត់បោកថាគាត់កុហកអស់លោកត្រូវគិតថាតើអស់លោកបានតស៊ូមតិអ្វីឲ្យខ្លាំងខ្លាជាងសំរងស៊ីតើអស់លោកមានធ្លាប់ចិត្តងប់ចិត្តរស់គេបោកក្របបែកឆ្នាំ97 97 98 អត់តើអស់លោកធ្លាប់រត់ចោលស្រុកម្ដងហើយម្ដងទៀតតាមរយៈដេកាឈួតលងរបស់លោកហ៊ុនសែននឹងទេអញ្ចឹងយើងសរបញ្ជាក់ថាការតស៊ូរបស់លោកសំរងស៊ីរហូតដល់មានអ្នកខ្លះដែលអួតខ្លួននឹងអ្នកខ្លះបានលោកសំរងស៊ីសញ្ញាអាស័យលំឲ្យទេបានរស់នៅប្រទេសទី3នៅប្រទេសគេនេះអ្នកខ្លះដល់ពេលបានស្រាប់តែទៅវាយទៅបកវាយសំរងស៊ីលោកសំរងស៊ីមិនដឹងទៅមាត់ផងរហូតដល់ពួកអាចោលួចបដូរសម្បត្តិយន្តហោះលោកប្រធានសំរងស៊ីគេដឹងច្បាស់ហើយថាអាចោនឹងជាអ្នកណាអាចោបដូរសម្បត្តិយន្តហោះគាត់នឹងគាត់ដឹងច្បាស់ជាអ្នកណាហើយគាត់ថាអើយទុកជារឿងកប៉ិកកប៉ុកទៅខ្វល់អីរឿងហ្នឹងពីព្រោះវាអត់មានពាក់ព័ន្ធអីសំខាន់ផងតំណើមាតុភូមិនិវត្តគឺជាតំណើមួយដែលទៅបង្ខំហ៊ុនសែនឲ្យធ្វើអំពើផ្ដាច់ការថាមិនចាំបាច់ត្រូវតែចូលទៅហៅថាឈ្នះណាចូលមិនឈ្នះទេនេះបើគ្រាន់តែចង់ចូលលោកសំរងស៊ីអាចចូលបានចូលទៅក្នុងទឹកដីកម្ពុជាតែម្នាក់ឯងក៏បានចូលតែម្នាក់ឯងបាច់ប្រមូលគេទៅទេនេះគាត់ចូលទៅបានតាហើយតែគាត់ចូលទៅបានឈ្នះបានតាមពិតយើងចង់ឲ្យសំរងស៊ីឈ្នះហ៊ុនសែនចង់ឲ្យហ៊ុនសែនឈ្នះសំរងស៊ីឬក៏យើងចង់ឲ្យប្រទេសជាតិយើងនឹងមានដំណោះស្រាយនយោបាយនេះពួកជើងខ្លាំងខ្ញុំចង់ឲ្យប្រទេសកម្ពុជាមានដំណោះស្រាយនយោបាយបែបវិជ្ជមានទាំងភាគីបង្ករឿងទាំងភាគីរងគ្រោះក៏ត្រូវទទួលបានលទ្ធផលសំណងលទ្ធផលនេះអ្វីដែលគេធ្វើអញ្ចឹងមិនមែនគ្រាន់តែដើម្បីឈ្នះចាញ់ទេដើម្បីឈ្នះចាញ់សំរងស៊ីកឹមសខាអាសំរងស៊ីហ៊ុនសែនទេបាត់ណាស់ថាសារនយោបាយដែលលោកសំរងស៊ីនិយាយជាមួយហ៊ុនសែនគឺជាសារនយោបាយរវាងបុគ្គលនិងបុគ្គល
ប៉ុន្តែដល់ពេលផលប្រយោជន៍មែនទែនដល់ពេលគេធ្វើមែនទែនគេយកផលប្រយោជន៍ជាតិជាធំគេមិនមែនគិតដោយពួកលោកឯងប្រភ្លីប្រភ្លឺយកពាក្យអ្នកនយោបាយយកមកបកស្រាយតែប្រទេសតែប្រដាស់ហើយថាអានឹងវាជាការភូតជាការកុហកអីវាជាការភូតជាការកុហកអញ្ចឹងបើសិនណាជាឡើងទៅលើទោះជាឡើងទៅមិនដល់ក៏ដោយត្រូវបខំឲ្យគេឡើងទៅលើរហូតនេះអានឹងគឺជាប្រភេទមនុស្សអាក្រក់ជាងអីទៅទៀតឧបមាក្មេងម្នាក់យើងជួលវាឲ្យឡើងដើមដូងឡើងដើមថ្នោតដើម្បីទៅបេះផ្លែថ្នោតឲ្យយើងស៊ីក្មេងនឹងគ្នាខំប្រឹងឡើងឡើងឡើងទៅដល់ពាក់កណ្ដាលលពូងិនឈាវាអស់កម្លាំងវាថាខ្ញុំឡើងទៅអត់រួចទេខ្ញុំឡើងទៅលែងរួចហើយអាអ្នកនៅវាគ្រាន់ឯងតែចុះមកអញចាក់គូតឯងត្រូវតែឡើងឲ្យដល់ឯងឯងតែឡើងមកអញចាក់គូតអត់តែចុះមកអញចាក់អានោះវាខ្លាចវាជាឡើងឡើងអស់កម្លាំងលមោដៃធ្លាក់ងល់នេះពួកអាសេណារីយ៉ូជើងខ្លាំងនឹងគឺអញ្ចឹងឯងប៉ាកែណាស់រុញគេនឹងឥឡូវខ្ញុំសុំឲ្យពួកលោកឯងនាំគ្នាទៅឥឡូវបើពួកលោកឯងប៉ាកែយុទ្ធសាស្ត្របើពួកលោកឯងប៉ាកែយុទ្ធសាស្ត្រនាំគ្នាទៅលោកហុងលឹមប៉ាងងុនទៀងបងគឹមសុកអ្នកណាទៀតទូចវិបលជាមួយនឹងតាំងសារដាដាលីជាមួយនឹងអសូរកាយជាមួយនឹងអាស៊ីណនជាមួយនឹងសផលជាមួយសូណារ៉ូជាមួយនរុអវជ័យប្របួលគ្នាទៅប្របួលគ្នាទៅហើយប្រមូលកម្លាំងជាពិសេសអ្នកនៅក្រៅប្រទេសប្រមូលកម្លាំងប្រមូលលុយហើយលោកប្រកាសប្រាប់ថាខ្ញុំជាក្រុមបដិវត្តបែបថ្មីមួយមិនមែនជាក្រុមលោកសំរងស៊ីមិនមែនជាក្រុមគណៈបកសង្គ្រោះជាតិទេខ្ញុំមានយន្តការអញ្ចេះខ្ញុំមានគោលនយោបាយហើយចាំមើលតើពលរដ្ឋខ្មែរនៅក្រៅប្រទេសអ្នកណាខ្លះគេបង់លុយហើយគេដើរតាមអស់លោកហើយអស់លោកប្របួលដើរប្របួលគេដើម្បីឲ្យគេចូលរួមជាមួយសកម្មភាពរបស់អស់លោកបើអស់លោកខ្លាំងអស់លោកធ្វើអញ្ចឹងមើលបង្កើតព្រឹត្តិការណ៍មើលអត់ទេក្រៅតាពីអស់លោកអង្គុយតេះឌីលសំរងស៊ីនឹងថាសំរងស៊ីក៏ហក់ដោយគណៈបកប្រជាជនលោកឯងចេះអីពួកលោកឯងមានចេះស្អីអត់មានចេះស្អីផងហ្នឹងចេះតែប៉ុណ្្នឹងអញ្ចឹងហើយបានជាខ្ញុំសូមជម្រាបបងប្អូនជួបរួមជាតិខ្មែរទាំងអស់ត្រូវស្គាល់ឈ្មោះពួកនឹងទុកនៅក្នុងចិត្តអ្វីដែលខ្ញុំនិយាយនេះមិនមែនខ្ញុំការពារលោកសំរងស៊ីផ្ដាច់មុខទេហើយក៏មិនមែនការពារគឺខ្ញុំចង់ឲ្យសំរងស៊ីនឹងទៅជួយប្រទេសជាតិខ្ញុំខ្ញុំការពារឆន្ទៈខ្ញុំខ្ញុំការខ្ញុំគ្រប់គ្រងសំរងស៊ីគឺខ្ញុំគ្រប់គ្រងឆន្ទៈខ្ញុំទេមិនមែនខ្ញុំគ្រប់គ្រងគាត់ហើយដោយផ្កាប់មុខជាមួយគាត់ទេហើយគាត់កំពុងតែធ្វើដំណើរទៅជួយប្រទេសគាត់គាត់មិនឆ្លោះជាមួយយើងទេពីព្រោះគាត់យល់ថាអាប្រទេសនឹងប្រទេសគាត់ដូចខ្ញុំអញ្ចឹងខ្ញុំវាយបកទៅពួកអស់លោកមិនមែនដើម្បីខ្ញុំទេព្រោះបងប្អូនដឹងមិនទេខ្ញុំរងថ្ងៃនេះគណៈបកប្រជាជនក៏មានទំនាស់ជាមួយគណៈបកសម្ព័ន្ធក៏ខ្ញុំមានទំនាស់ជាមួយពួកអាត្រឹមត្រូវមានអាខ្លះគេនិយាយចេះលោកឡុងលោកឡុងឯងថ្ងៃក្រោយបើសិនណាជាលោកឡុងឯងវាយគេវាយពួកខ្ញុំធ្ងន់ធ្ងរអញ្ចឹងហ៎ពួកលោកឡុងឯងជិះមិនផុតពីធ្វើការជាមួយខ្ញុំទេហើយបើសិនណាជីបងឡុងឯងលោកឡុងឯងវាយធ្ងន់ធ្ងន់អញ្ចឹងថ្ងៃក្រោយទៅធ្វើការជាមួយគ្នាមិនខានគេចង់និយាយថាម៉េចគេចង់បញ្ជាក់ថាឧបមាថាបើបានគណៈបកសង្គ្រោះជាតិវិញគេនៅតំណែងដដែលហើយលោកឡុងឯងនឹងបានតំណែងណាមួយទៅចូលរួមធ្វើការជាមួយគ្នាហើយបើវាយគេធ្ងន់ធ្ងន់អញ្ចឹងតើធ្វើការជាមួយគ្នាមិនខានខ្ញុំថាបងអើយបងខ្ញុំអត់មានប្រាថ្នាមានតំណែងអីទៅធ្វើការជាមួយពួកបងឯងទេពួកបងឯងចង់បានតំណែងអីធ្វើអីក៏ធ្វើទៅចោះកុំគិតរឿងហ្នឹងគិតធ្វើម៉េចយកប្រជាធិបតេយ្យឲ្យពលរដ្ឋខ្មែរធ្វើម៉េចយកសេរីភាពឲ្យពលរដ្ឋខ្មែរឲ្យបានសិន
ព្រោះខ្ញុំជាពលរដ្ឋម្នាក់ខ្ញុំចង់បានអានោះអ្នកណាក៏ដោយដែលយកអានោះឲ្យខ្ញុំបានខ្ញុំគាំទ្រខ្ញុំបោះឆ្នោតឲ្យហើយខ្ញុំការពារទៀតជួយនិយាយទៀតមិនបាច់មកធ្វើការជាមួយខ្ញុំទេពួកខ្ញុំអត់មានមហិច្ឆតាទៅធ្វើការជាមួយពួកអស់លោកមិនបាច់មកប្រាប់ថាបើវាយគាត់ខ្លាំងខ្លាំងចឹងខ្ញុំវាយខ្ញុំឆ្លោះជាមួយពួកនឹងឆ្លោះឥឡូវនឹងគណៈបព្វប្រជាជនឆ្លោះពួកអាត្រឹមត្រូវអតចតាមនឹងឆ្លោះគេថាថ្ងៃក្រោយគង់ឡងឯងទៅធ្វើការជាមួយគេខ្ញុំថាខ្ពើមខ្ញុំមិនធ្វើការជាមួយមនុស្សអញ្ចឹងទេដាច់ខាតខ្ញុំមិនធ្វើការជាមួយមនុស្សអញ្ចឹងទេខ្ញុំបើសិនណាមានឱកាសខ្ញុំសុកចិត្តធ្វើការជាមួយជ្រូកជាមួយមាន់ជាមួយទាគ្រាន់បើជាងពីពោះជ្រូកមាន់ទាវាអត់ចេះក្បត់ខ្ញុំទេបើខ្ញុំចង់ស៊ីខ្ញុំកាប់វាស៊ីបើពួកនេះអត់បានទេតែប្រហែលយើងតែហ៊ានប្រហោងតិចវាសោកយើងមកយើងនឹងគឺចាប់មកហើយអាពួកនឹងវាចាំតែចឹងឲ្យតែមានឱកាសសម្លាប់យើងវាសម្លាប់យើងចោលហើយវាអត់ទុកទេដោយលោកសំនឹងស៊ីចឹងពួកវាខំប្រឹងសម្លាប់សំនឹងស៊ីឲ្យគណៈសម្លាប់ជីវិតនយោបាយលោកសំនឹងស៊ីឲ្យគណៈបកប្រជាជនហើយវាថាវានឹងធ្វើត្រូវទៀតវាថាពួកវាអស្ចារទៀតហើយដល់ពេលគេថាតពួកវានឹងកំពុងតែធ្វើបម្រើឲ្យគណៈបកប្រជាជនពួកគេថាយើងលៀបពណ៌គណៈបកប្រជាជនបង្កើតអយុត្តិធម៌ពេញប្រទេសពួកគេអត់នាំគ្នាទៅរិះគន់ទេអត់ហ៊ាននេះបើអាខ្លះទៅសោតរិះគន់ប្រឆាំងប្រឆៀងសោតរិះគន់គណៈបកប្រជាជនប្រឆាំងប្រឆៀងធ្វើឲ្យបងប្អូនយល់ថាគេរិះគន់ខ្លះដែរមិនថាគេអត់រិះគន់ទេមានអាខ្លះទៀតគេរិះគន់ដែរគេថាគេរិះគន់ណាមិនស្ថាបនាណែអានឹងវាអញ្ចឹងណាបងប្អូនអញ្ចឹងបានថារឿងខ្ញុំបច្ចៈនេះខ្ញុំនិយាយដដែលនេះគឺខ្ញុំចង់ឲ្យបងប្អូនខ្មែរគាត់ចេះយល់ហើយខ្ញុំប្រាប់ហើយបើរាប់អានខ្ញុំរាប់អានជាមិត្តជាភក្តិជាបងជាប្អូនជាសាច់ញាតិរាប់អានក្នុងនាមខ្មែរខ្ញុំនិយាយកុំជឿខ្ញុំគាំទ្រខ្ញុំឆ្កួតឆ្លក់ជាមួយខ្ញុំខ្ញុំឧបមាទេខ្ញុំដឹងថាបងប្អូនមិនអញ្ចឹងអ្នកណាក៏ដោយពីព្រោះកាលណាបើបងប្អូនព្យាយាមឲ្យតម្លៃមនុស្សនឹងពេកហ៎មនុស្សនឹងឡើងចាងយូរទៅឆ្កួតហ្មងឆ្កួតនឹងអាចជំងឺតួឯកនឹងឆ្កួតនឹងអាចជំងឺនឹងដូច្នេះពលរដ្ឋខ្មែរចេះសរសើរសរសើរអ្នកដែលធ្វើល្អប៉ុន្តែថ្ងៃហ្នឹងម៉ោងហ្នឹងឡងឯងនិយាយល្អការពារប្រទេសជាតិប៉ុន្តែស្អែកបើឡងឯងក្បត់ប្រទេសជាតិឡងឯងត្រូវពនួងបងប្អូនត្រូវធ្វើអញ្ចឹងកុំឲ្យគេលេងនាកវត្តកតុយអញ្ចឹងឲ្យបានអសូរកាយខ្ញុំលឺអសូរកាយនិយាយថាគេមិនចង់ធ្វើឲ្យដូចធីសវណ្ថាខ្ញុំថាកលោអសូរកាយឯងនេះទៅម្ដងធីសវណ្ថាទេពីព្រោះអសូរកាយឯងវាអត់មានកលែងដោយធីសវណ្ថាធីសវណ្ថាគេមានកលែងឲ្យតាតាមើលឃើញថាល្អបើអសូរកាយឯងនឹងគ្រាន់តែល្បីនៅក្នុង Facebook បន្តិចបន្តួចនឹងបកកែប្រឌិតព័ត៌មានបន្តិចបន្តួចនឹងបងប្អូនណាជឿហើយចាស់ចាស់មួយចំនួនទៅជឿក្មេងនឹងងាយគេប្រឆោតបានអញ្ចឹងបានថាក្មេងទូឯងបកកែប៉ុណ្ណាក៏ដោយគំនិតក្មេងគួងតែចាញ់កលគេទេហើយអាមនុស្សក្មេងៗដូចយឹមស៊ីណនដូចស្អីស្អីនេះចង់រកកលល្បិចណាហើយបកកែប៉ុណ្ណាក៏ដោយហ៊ុនសែនប្រើតែល្បិចបន្តិចអាជើងខ្លាំងអាបកកែនឹងខ្លាយទៅជាខ្សោយអាឡុងក៏ដោយតែយើងក្មេងៗប៉ុណ្ណឹងយើងបកកែនិយាយបកកែគិតឃើញអញ្ចឹងតិចមើលទៅតែសែនលីភ្លឺលីភ្លឺលីភ្លឺប្រយ័ត្នតែសែនចាប់អារម្មណ៍គាត់រកល្បិចរកកលែងចំណុចខ្សោយយើងឃើញគាត់ដាក់តែបន្តិចយើងបាត់មាត់ឈឹងពីព្រោះយើងក្មេងវាលឿនដូចប្រមាញគាត់ថាអញ្ចឹងចាស់មួយមួយទេប៉ុន្តែយូរបើក្មេងឆ្វេងឆ្វាយឆ្វេងឆ្វាយមួយនាទីមិនតាន់ទេចប់
អានឹងពួកអាក្មេងៗនឹងបានជាខ្ញុំតែនៅនិយាយថាកុំឃើញខ្លួនឯងនឹងល្បីកុំឃើញខ្លួនឯងនឹងគ្រាន់បើមោទនភាពពេកណាមានអ្នកខ្លាំងមោទនភាពខ្លាំងពេកទៅវាទៅជារឿងតែប្រេះតែប្រាស់អានឹងខ្ញុំគ្រាន់តែបញ្ជាក់ជូនបងប្អូនប៉ុណ្ណឹងអានឹងវាចូលដល់សេណារខ្ញុំនិយាយពីក្រុមសេណារីយ៉ូជើងខ្លាំងទាំងអស់ហ្នឹងណាហើយយើងអ្វីដែលយើងត្រូវធ្វើជាជំហានបន្ទាប់ដោយអ្វីដែលខ្ញុំបានជម្រាបចឹងថាតំណើមាតុភូមិនិមត9វិជ្ជការគឺគ្មានទេពាក្យថាបរាជ័យជោគជ័យទាំងនយោបាយការទូតនិងជោគជ័យទាំងនយោបាយក្នុងស្រុកមិនប្រកួតប្រជាប្រិយភាពទេក៏មិនមែនប្រកួតប្រជាប្រិយភាពសំរងស៊ីនឹងហ៊ុនសែនដែរខុសហើយអ្នកណាដែលទាញថាសំរងស៊ីចង់ប្រកួតប្រិយភាពជាមួយនឹងហ៊ុនសែននឹងអ្នកនឹងកំពុងតែជួយហ៊ុនសែនទេគំនិតលោកសំរងស៊ីតាមដែលខ្ញុំមើលត្មងគាត់គ្មានគំនិតទៅប្រកួតប្រិយភាពជាមួយហ៊ុនសែនទេហ៊ុនសែនគឺប្រិយភាពមិនឈ្នះសំរងស៊ីទេបើលោកហ៊ុនសែនឈ្នះសំរងស៊ីតែបន្តិចលោកហ៊ុនសែនមិនរកវិធីកម្ចាត់សំរងស៊ីចោលទេបើលោកហ៊ុនសែនមានប្រិយភាពជាងកឹមសខាតែបន្តិចលោកហ៊ុនសែនមិនរកវិធីដើម្បីកំទេចកឹមសខានិងដាក់គំនាបកឹមសខាសម្បាយយ៉ាងទេចំណាំមនុស្សបើមានប្រជាប្រិយភាពមិនខ្លាចណាទេមនុស្សបើមានអ្នកគ្រប់គ្រងច្រើនមិនខ្វល់ពីដៃគូប្រកួតប្រជែងទេណាមិនខ្វល់ទេឧបមាថាបើខ្ញុំមានអ្នកលើកទឹកចិត្តច្រើនជាងភាគីមួយជាងទៀតខ្ញុំមានមោទនភាពហើយខ្ញុំមិនខ្លាចនឹងឲ្យអ្នកដែលមានប្រិយភាពតិចជាងខ្ញុំមកប្រកួតជាមួយខ្ញុំទេពីព្រោះខ្ញុំមានអ្នកដែលមានប្រជាប្រិយភាពច្រើនមានពលរដ្ឋច្រើនគឺជាអ្នកគ្រប់គ្រងខ្ញុំលោកហ៊ុនសែនហេតុអីបានជាគាត់ការពារមិនឲ្យសំរងស៊ីចូលពីព្រោះគាត់ដឹងថាបើកាលណាសំរងស៊ីចូលបើគាត់ចាប់មានបន្ទុកទម្ងន់លើឆាកអន្តរជាតិមួយទៀតបើគាត់ចាប់ខ្លាចពលរដ្ឋនៅក្នុងស្រុកងើបឡើងខុសប្លែកពីធម្មតាទៅចាប់ហ៊ុនសែនអោះខ្លាចសំរងស៊ីចូលស្រុកខ្លាចប្រជាពលរដ្ឋជាទូទៅទៅទទួលហ៊ុនសែនអត់ទៅទទួលលោកសំរងស៊ីអញ្ចឹងហើយបានជាលោកហ៊ុនសែនបំភ័យចាប់មនុស្សហើយនឹងហាមឃាត់មនុស្សកុំឲ្យទៅទទួលទណ្ឌិតឃើញទេបង្កើតពាក្យទណ្ឌិតបង្កើតឧបខេតបាត់ឧបខេតដើម្បីកុំឲ្យទៅទទួលគោបំណងអីដោយសារតែហ៊ុនសែនដឹងថាពលរដ្ឋទៅទទួលសំរងស៊ីច្រើនបានគេគំរាមបានគេចាប់ហើយបងប្អូនចំណឹកចំណាំមើលអ្នកដែលចាប់ភាកច្រើនទាំងអស់ដែលហ៊ុនសែនចាប់គឺភាកច្រើនហ៊ុនសែនចាប់តាមបែបកូតាហ៊ុនសែនចាប់កូតាសំរងស៊ីទាំងអស់ច្រើនខ្ញុំចង់និយាយច្រើនហេតុអីបានជាហ៊ុនសែនចាប់អ្នកកូតាសំរងស៊ីទាំងអស់ហើយបងប្អូនដឹងហើយខ្ញុំនិយាយតែប៉ុណ្្នឹងដឹងហើយមូលហេតុស្អីមូលហេតុស្អីបងប្អូនដឹងទាំងអស់ហើយអានឹងដែលខ្ញុំចង់ជម្រាបបងប្អូនជួយរំជើបឲ្យបានជ្រាបនៅថ្ងៃហ្នឹងហើយជាការឆ្លើយតបជាលើកទី3ដល់ក្រុមសេណារីយ៉ូជើងខ្លាំងកំពុងតែបំរើផលប្រយោជន៍ឲ្យហ៊ុនសែនហើយនឹងក្រុមអ្នកសារព័ត៌មានបាត់មនសិការនិងឧត្តមគតិមួយចំនួនផងដែរបាទអរគុណណាបងប្អូនខ្ញុំនឹងមិនបន្តទៅទៀតទេសូមអធិស្ឋានខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ប៉ុណ្ណេះចុះដោយសារតែថ្មែកខ្ញុំវាទួនមែនតើណៃពីព្រោះបងប្អូនដឹងហើយខ្ញុំសូមឲ្យបានគេងមកទួលគ្នានឹងពេលហ្នឹងគឺ24ម៉ោងផ្នែកខ្ញុំប្រឈររហូតទៅធ្វើការ8ម៉ោងទៀតដូច្នេះមកដល់អង្គុយនិយាយ1ម៉ោងជាងទៀតខ្ញុំអត់បានអានឈ្មោះបងប្អូនទេណាបងប្អូនសូមអធិស្ឋានព្រោះមានបងប្អូនខ្លះគាត់ជាអន់ចិត្តជាមួយខ្ញុំថាខ្ញុំមិនបានដែលបានអានឈ្មោះគាត់អូតាមពិតបងប្អូនខមមិនច្រើនទេខ្ញុំដាក់
mưa ắt khơi bà vì lột từ làng lứa vì nơi khẳng khổ bông bông bà xong ọc con nó bông bông khi mình bàn an cầm bánh đến đây xong bạch chia sẻ mình lúc mà trông có tha bà muốn về chứa ca sạp ai thở ấy bà bà muốn về chứa ca vì miền tầm ngày ta bà vì ăn miền bà muốn về chứa ca pi ngày thì chẳng nằm khối bàn miền bà muốn về chứa ca tiệt bà tha bà muốn về chứa ca sạp có sạp hỏi bạn thân sẽ cảm một phép to su này vô bái hôn sáng nơi ta đã tốt bờ hôn sáng đó tốt và nâng bàn phòng môn với chị ca bàn bàn ngay châu sống nâng việc bàn bình chọc miệt tập hôn đi vọt nâng thở bàn bình chọc hỏi bờ hôn sáng đó tốt vấp đăng tầm miên cầm lăng châu tự bưng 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 cầm lăng pi krong kì châu tự dù ơi châu tăng pi ni mê kì châu lũi vậy ta cầm lăng pi krong bị cầm đại cái ao châu là ao châu đại lục hôn sai thà bạc ao châu nó cầm lăng phụ dương châu tới không bờ tây nó vui hai à cầm lăng nó ấy sẽ mẹ ao chạp khang khăn ngó hai nương mau cầm lăng nó bàn tay ở miền cầm lăng bị thay nương miền cầm lăng bị nông nè hai chạm mơ mơ ta hôn sai đã con thua đạp bên này dương cha mơ mơ ta lộ hơn sáng đã con tọa đạo về nè anh nên khoan là phải chạy và năng hơi bom mà nẹt đây con ta sẽ thả bom buôn với chiếc ca slap ấy thử ai phù bom buôn với chiếc ca miên là mặt ngay đi vì admin pin thằng ngay nam khỏi ban miên bom buôn với chiếc ca tiệt bà nam ní vì admin bom buôn với chiếc ca tiệt phần tai tầm nào miên tập hôm nay vót mình thử ban bằng chọc vì pro thằng ngay bom buôn chỉ thằng ngay cầm nắp chỉ thằng ngay chập đam nay này vô bài vừa ao hơn sáng còn co tập nào chúng mình dễ chở này, chúng mình dễ bị vô tư sa chở này, cả na dễ vô tư sa chở tới khai kệ thạc nhom nó ngứa à uất à uất à mà nu bạc cái sau nà rô cái hai nhom tha à à à nâng cao chung ngư tu anh sau nà rô cao pi năm trong pi quan đồng bảy kê trong bằng cái cho là na khai mà đã bớt nút kế bà buôn nhóm bà ca nhóm ạch phổ ông châu hôn cho mùi kế kế phép nhóm thạc nhóm nâng chứ mà nụ ca chùm ngư tu ai kế khăn nhóm tăng bên đông màu hơi khỏi máu nhóm đặng tư bà màn nên nóng bàn ngày mùi nâng kế mình tư tiết bọn sở phi tư ả lạ mong kế mình tư lên nhà nông hay chạy đón bọn sở phi nâng còn lái miền bom ôn quật bàn đạp càn nông sôi nở rô tơ nông núc sôi nở rô thà long à ngày na dương chụp kia hỏi long ai nâng cùng bậc cai sang sai pe anh thích sang sai anh thích sang sai long anh bậc cai sang sai à sôi nở rô quật chập bạt à quật đăng thạc nhóm chư mà núc bậc cai sang sai buộc nhóm chư mà núc phở cầm nứt chén chiêng phở cầm nứt chén chiêng phở phnêch phở cầm nứt trởn chiếng phở tờ chìa hai phnêch khi nhóm mơ khi nhóm mặt mơ sẽ bỏ à khi nhóm mơ bởi thạc khi nhóm mơ đám thủng quát á bọn khả mai sẽ hạ chiến khi nhóm mơ đám thủng quát á khi nhóm mặt mơ thầm tạ đám thủng khi nhóm mơ tùm lúc tớ đo bệnh đồng quát bởi khi nhóm mơ áp tay khổm quát á bị thầm cho cách cho khổm á chúng mưa ta đo bông quạt nước miền hôm bao man thiệt nhà nước mưa mình khơi nhé nè bà đà này dừng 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 thở phnek mưa bàn tay dừng thở cầm nứt kết đôi khi hỏi ban chỉ có thắc nhom bạc cái sang say hỏi chụp ao nhom bạc cái sang say tới nhom tha nhom nên sang say ấy ao tầm mình đa thoáng cui thoáng chậm mạnh khoa hướng kia sang say luôn đấy Obama ta bơ bông ai thoáng nhóm tha bọn ai à khó có mình là cái chưa nhóm đấy vụ bọn ai mê là khó phỏng tại bởi bọn ai đã mình thoáng cho mình thoáng quý mình thoáng hơi tôi chỉ nhóm mình là giấy có bọn ai nâng khai tay chia ca bật tu sở rai rồi bọc vô rọt tiết đây chẳng hắn chẳng màn tha rương ấy cả đôi bọn bọn á dương thử nôm khí bị cha rà ở si chùm râu hương nâng à vậy là nhóm ai chui chưa cầm nít nâng bắt đôi chưa cầm nít to luôn là bọc nhóm miên là bà nâng thế
អត់មានអីទៀតទេបងប្អូនសូមអធិស្ឋានខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ប៉ុណ្ណឹងចុះហើយសូមអរគុណចំពោះបងប្អូនអស់លោកលោកស្រីដែលបានជួយចូលរួមនៅក្នុងការផ្សាយផ្ទាល់របស់ខ្ញុំប្រគល់ណាខ្ញុំបាទនៅថ្ងៃនេះខ្ញុំសង្ឃឹមថាបងប្អូនជនរួមជាតិខ្មែរទាំងអស់នាំគ្នាជួយប្រទេសជាតិយើងឲ្យបានគ្រប់គ្រប់គ្នាហើយការពារពូជសាសន៍មួយនេះឲ្យបានគង់វង្សជាអមតៈតរៀងទៅហើយសូមអភ័យទោសចំពោះអស់លោកលោកស្រីណាដែលខ្ញុំធ្វើការរិះគន់និងធ្វើការវាយប្រហារទោះជាយ៉ាងណាក៏ដោយអ្វីដែលខ្ញុំនិយាយនេះគឺសូមសម្ដែងនៅសមានចិត្តនិងភេតរៈចំពោះអស់លោកទាំងនោះហើយសូមអធិស្ឋាននិងអភ័យទោសដល់បងប្អូនជនរួមជាតិប្រសិនបើខ្ញុំប្រើពាក្យអសុរោះដោយប្រការណាមួយសូមអរគុណសូមជម្រាបលា